ណាអ្នកញោមធ្លាប់ចេះហើយមែនទេញោមនោះនឹងអាត្មាសំដែងគាថាទី1នៃពុទ្ធជ័យមង្គលមកហើយពីយប់មិញនេះនៅខាងអង្គស្នួលបើគាថាទី5ទៅឥឡូវនៅឯណេះគាថាទី6អញ្ចឹងទៅហើយនៅតែ2គាថាទៀតចប់បាត់ហើយចប់ញោមបាច់ស្ដាប់រិទ្ធយោអីឲ្យកូនចៅយក memory ទៅ copy ទៅស្ដាប់បានទាំងអស់ស្រួលសម័យគេទំនើបណាញោមឥឡូវត្រូវមកដល់ទីនេះក្នុងពុទ្ធជ័យមង្គលត្រង់គាថាទី6ហើយសូមបញ្ជាក់ប្រាប់ញាតិញោមថាគាថានេះធោសោតដែលយកមកអានមួយមួយនឹងអានអត់ចេញទេតាល់តែសោតបានមកចេញឥឡូវសូមមុនកូនចាស់ជួយសោតគ្នាអញ្ជើញអាចារ្យក្មេងអាចារ្យចាស់បើជួយសោតគ្នាហ្នឹងហើយញោមប្រុសហើយញោមស្រីញោមយាយហើយនិងញោមតាញោមណាចេះធោអញ្ជើញសោតទាំងអស់គ្នាធោហ្នឹងណាញោមណាអនុមោទនាសច្ចំវិហាយមត្តសច្ចកវាតកេតំវិទាភិរោបេតមណំអន្តភូតំបញ្ញាបតិបច្ចលិតោចិតវាមនន្តោតន្តេចសាភវតតេចយមង្គលានិព្រះមនិនមានបញ្ញាប្រាជ្ញរឿងរឿងស្ងាយដោយបញ្ញាចាញ់សច្ចកជានិគ្រុតក្រៅពុទ្ធវិនៃអព្យាស្រ័យលះបងសន្តងកំគាត់ចៃសសាខ្លួនឯងក្រៃលើកំពស់ដូចដងតុងបងកើតមោះងងឹតដោយពលអិតពាកទៀងត្រង់ព្រះត្រង់កំចាត់បងដោយប្រទីបគឺបញ្ញារីជ័យមង្គលចូលមានដល់អ្នករាល់គ្នាដោយដែកចេះជ័យយាព្រះអ្នកចានីគ្រុតអញ្ចឹងក្នុងគាថានេះព្រះមនិនបញ្ញប្រាជ្ញរងរឿងស្ញាចនឹងដោយបញ្ញាបើផ្ចាញ់សច្ចកៈនិក្រុនណាក្រៅពុទ្ធវិន័យអព្យាស្រ័យលះបង់ពាក្យសត្វត្រង់តាមគាត់ចៃសរសើរខ្លួនឯងក្រៃលើកំពស់ដោយដងតុងបង្កើតមោះងងឹតដោយពលឥតពាក្យទៀងត្រង់ព្រះត្រង់កំចាត់បងដោយប្រតិបគឺបញ្ញាស្ដាប់តិចទៅក្នុងព្រះអថកថាលោកតំណាលសាច់រឿងរបស់សច្ចកៈនិគ្រុតហ្នឹងញាតិញោមដែលមានសម្ដែងនៅក្នុងសច្ចកៈសោតញោមក្នុងតំណាលនៃសាច់រឿងរបស់សច្ចកៈនិគ្រុតហើយក្នុងរឿងនីមួយនីមួយហ្នឹងព្រះអង្គមានយុទ្ធវិធីរបស់ព្រះអង្គទាំង8គាថាហ្នឹងយន្តវិធីយកឈ្នះរបស់ព្រះអង្គហ្នឹងគឺនាំមកនៅមង្គលអញ្ចឹងបាននៅក្នុងសេចក្តីហ្នឹងថារីជ័យមង្គលចូលមានដល់អ្នករាល់គ្នាដោយដេចជះជ័យយាព្រះឈ្នះសច្ចកៈឃើញទេអញ្ចឹងក្នុងគាថាមួយមួយហ្នឹងគឺយកមង្គលហ្នឹងមកសម្រាប់យើងពិចារណាអញ្ចឹងញោមស្ដាប់ទៅយកមង្គលណាញោមណាសេចក្តីហ្នឹងនិយាយអំពីក្នុងចម្ពូទ្វីបមានបុរសម្នាក់គឺជាពួកនិក្រុនញោមពួកនិក្រុននេះជាសាសនាមួយផ្សេងទៀតក្រៅអំពីពុទ្ធសាសនានិក្រុននេះពេលដែលកើតមកម្ដាយនិងឪពុករបស់លោក
បញ្ជូនឲ្យទៅរៀនរៀននឹងរៀនវិធីហៅថាវិធីវេទតក្នុងសំណាក់នៃពួកនេក្រុនហ្នឹងចេះរហូតដល់ទៅ500បញ្ហាតចេះច្រើនណាស់500បញ្ហាអញ្ចឹងបើប្រាញ់បញ្ហា500ហ្នឹងលើកសួរអ្នកណាអ្នកនោះគឺឆ្លើយមិនរួចទេប៉ាកែណាគាត់នឹងចេះសពគ្រប់ចំនួន500បញ្ហាដើរសួរគេមកចម្ពោះទ្វីបនឹងក្នុងកម្ពីលោកបច្ចៈអញ្ចឹងតែសួរមកចម្ពោះទ្វីបអញ្ចឹងមកចម្ពោះទ្វីបហ្នឹងបែបមានមកសួរយើងនៅសវណ្ណភូមិហ្នឹងដែរមិនដឹងកាលហ្នឹងមិនដឹងញោមញោមនៅតាខុនហ្នឹងមានបានឆ្លើយអត់ទេកាលជំនាន់ហ្នឹងកាលជំនាន់ហ្នឹងយើងខ្មែរយើងកើតទឹកដីហ៎នៅឥន្ទកោកោកធ្លោកណាចឹងយើងសើខ្មែរដើមយើងគិតដល់ចំទៅខ្ញុំនគរចាស់ទឹកដីចាស់បើឥឡូវមិនដឹងអ្ហ្មិចក្មេងគេឥឡូវអត់មានដឹងប្រវត្តិសាស្ត្រគ្មានដឹងស្អីទេខ្មែរចេះឆ្ងល់សួរនគរកងធ្លាក់នៅណាគេថានៅកដាលភ្នំពេញនោះទៅចាំងឆ្កយទៅខ្ញុំឆ្ងល់ដែរគេថានគរហ្នឹងឯងភ្នំហ្នឹងភ្នំពេញហ្នឹងនគរកងធ្លាក់អស់ទៅទេបាត់ហើយទៅបបាក់ចឹងណាវត្តប្រវត្តិសាស្ត្រខ្លួនឯងលេងអត់ចេះផងឲ្យទៅស្រឡាញ់ណាទឹកដីស្រឡាញ់ណាទឹកដីខ្ញុំឲ្យបាត់មួយម៉ែត្រទេស្រឡាញ់ណានគរកោកធ្លាក់នោះណាកដាលម្ពិញអ៊ីក៏ច្បាស់ម្ល៉េះព្រះតែខ្ញុំណានិយាយពីសភៅសបោប្រវត្តិសាស្ត្រភាគ1ភាគ2សបោតាំងពីបរិយប្រវត្តិមករហូតចាំដាច់ចូលសាលាទេឲ្យតែចេះអសរៀនហើយនឹងមកសម្រានឬក៏គេងឬក៏ដេកឬក៏សឹងឬក៏ផ្ទុំឲ្យអានមកចប់អញ្ចឹងទៅស្អែកឡើងបន្តបើថ្ងៃហ្នឹង3តំព5តំពកាច់វាចោលមកជ្រុងហ្នឹងទៅយប់ឡើងតនេអាន4 5ទៀតទៅស្អែកឡើងតនេ4 5ទៀតទៅមុនសម្រានឲ្យវាដឹងទឹកដីយើងក៏ត្រឹមបានផងប្រវត្តិយើងរឿងស្អីផងប៉ិនអត់ទៅរៀនយូរយូរដល់សឹកតែសភៅដាក់កត្រកកងហើយដល់ពេលរៀនចប់ថ្នាក់ទី10 11 12ឲ្យសរសេរអក្សរដូចក្តាមធាក់គ្នានេះមិនមែនអួតទេខ្មែរមិនអួតលោកសង្ឃទេលោកសង្ឃសួរអាចារ្យចាស់អាចារ្យក្មេងហ្នឹងទៅអ្នកធ្លាប់បួសអក្សរស្អាតស្អាតណាលោកសង្ឃណាញោមអីតិចថាថ្មអួតចោះសួរតាតាលោកសង្ឃអក្សរស្អាតណាញោមចេញពុំមកដឹងលោកសង្ឃហ្មងនេះអសសលោកបាទថ្នាក់ត្រឹមតែបល័យរងបាច់ដល់ឌីប្លូមហ្នឹងត្រឹមបល័យរងចង់មកសរសេរប្រកួតមួយលោកក៏បានដែរបល័យរងហើយនឹងបាក់ដុបឥឡូវហ្នឹងអញ្ចឹងបានតែសំខាន់ណារឿងអានណារឿងសរសេរារឿងរៀនហ្នឹងហើយដល់ពេលសួរនគរកោកធ្លាក់នៅឯណាដល់កដាលម្ពិញទៅគោះចិត្តដឹងសួរស្អីទៀតញោមគោះចិត្តណាស់ណាញោមអានោះអញ្ចឹងបានន័យថាកាលពីនិក្រុននេះគាត់ដើរសួរគេក្នុងចម្ពោះទ្វីបមួយចម្ពោះទ្វីបហ្នឹងគ្មានអ្នកណាឆ្លើយរួចអត់រួចទេស្ដាប់តែទៅដល់វេសាលីញោមមាននាងម្នាក់និក្រុនដូចគ្នានាងម្នាក់ចេះ
វេទនឹងគឺបញ្ហា500ដូចគ្នាចឹងសួរទៅសួរមកសួរទៅសួរមកពួកស្ដេចលិជវីលើកឡើងពីអ្នកប្តីពីអ្នកប្រុសហើយស្រីហ្នឹងដើម្បីប្រកួតឆ្លងឆ្លើយអំពីបញ្ហាដូចគ្នាស្ដេចលិជវីអង្គុយស្ដាប់ទាំងអស់គ្នាមែនកោសួរឆ្លើយឆ្លើយសួរសួរឆ្លើយអញ្ចឹងបានន័យថាអ្នកទាំងពីរអ្នកហ្នឹងអ្វីក៏ដោះស្រាយរួចទាំង500 500ដូចគ្នាបូកទៅវា1000ស្ដេចលិជវីកាឲ្យទៅជាប្តីជាប្រពន្ធគ្នាទៅយកបានបញ្ហា1000បញ្ហាបើដែលចេះណាញាតិយោអញ្ចឹង1000នេះពីអ្នកប្តីប្រពន្ធមកចម្ពោះទ្វីបនេះក្អេងក្អាងណាស់គ្មានណាដល់អញទេណែនៅរួមរស់ជាមួយគ្នាបានកូន5នាក់ស្រី4ប្រុស1ស្រីគឺនាងសច្ចានាងលូលីនាងបដាចាឡានាងសិលាវេតកា4នាក់ឈ្មោះប្រុសប្រុសកូនស្រី4នាក់ម៉ែហើយនឹងឪហ្នឹងញោមសិតតអ្នកចេះត្រៃវេទាំងអស់បញ្ហា1000ម្នាក់500បរៀនកូននឹងចេះទាំងអស់អញ្ចឹងកូនគាត់4នាក់ស្រីស្រីនឹងចេះបញ្ហាម្នាក់1000ម្នាក់1000កូនប្រុសមួយលើសដើមរៀនជាមួយម៉ែឪចេះហើយទៅរៀនជាមួយគ្រូក្រៅទៀតចេះអញ្ចឹងគ្រួសារហ្នឹងសបោសបោប្រាជ្ញាហើយដល់ទៅចេះចេះក្អេងខាងខ្ញុំញោមអើយញាតិញោមមនុស្សដល់ចេះក្អេងខាងមែនតែសម័យនោះទេឥឡូវនោះក៏អញ្ចឹងដែរតែយើងចេះគ្រាន់យើងគេទៅចង់ជន់គេផ្អៀងអស់ហើយមកភូមិចេះក្អេងខាងណាញោមខ្ញុំតែលើកគេថាក្អេងកាងដូចក្អាតក្នុងក្អមហ៎នៅពេលខ្លះបើភ្លេចក្អេងកាងក្រាន់ពេកណាហើយញាតញោមអញ្ចឹងដែរអាងតែចេះបន្តិចបន្តួចសរសើរអូចុះគាត់នឹងចេះអូក៏ចេះមកចេះចេះពេកអូចេះចេះសរសើរចុះសរសើរឡើងនេះចូលហ្មងខ្ញុំទៅចូលចូលតាមមកគេសរសើរតាមពិតអត់សូវចេះទេបើគេសរសើរចូលហ្មងចូលយូរយូរមកភូមិមានណាដល់អញអញចេះជាងគេចប់ឃើញណាហើយមនុស្សយើងដែលសរសើរជួប៉ុន្តែដល់ពេលសរសើរខ្លាំងជួកាន់តែខ្លាំងអញ្ចឹងកុំសរសើរពាក្យសរសើរគឺជាពាក្យធ្វើឲ្យយើងស្លាប់ទេតាមពិតទៅនោះបានអាចារ្យឆង្កានក៏ថាបើគេសរសើរលើកដំកើងកុំអរញិតយើងគិតតែក្រាន់គួខំគិតគូមើលឲ្យតាន់ក្រែងផ្ន់ស្មារតីដើរខុសផ្លូវសច្ចកៈនិក្រុនក្តីក្រុមគ្រួសាររបស់និក្រុនទាំងអស់នឹងចេះមែនចេះហើយវាផ្សំនឹងអ្នកដតីនៅចម្ពោះទ្វីបគ្មានអ្នកណាឆ្លើយរួចមែនអត់មែននាងនាង4អ្នកបងប្អូនម្ដាយផ្ដាំកូនណាកូនត្រូវតែដើរសួរបញ្ហា1000បញ្ហានេះចម្ពោះអ្នកណាក៏ដោយក្នុងចម្ពោះទ្វីបបើអ្នកនឹងឆ្លើយរួចកូនយកទៅប្តីចោះបើឆ្លើយមិនរួចកូនកុំយកប្តីឲ្យសោះណែលោយខ្ញុំផ្ដាំកូនអញ្ចឹងខ្ញុំតែបើអ្នកនោះជាអ្នកបោះកូនកុំយកអ្នកបោះកូនទៅបោះក្នុងសំណាក់អ្នកនោះចោះកូនតាមពាក្យម្ដាយឪពុកផ្ដាំដើរសួរចេញពីក្រុងមួយចូលក្រុងមួយចេញពីរាជគ្រឹះទៅ
វេសលីចេញពីវេសលីទៅអលវៃចេញពីអលវៃទៅតកសិលាទៅសាកលៈអីចឹងទៅទៅសាកេតអីចឹងទៅធ្លាក់មកដល់សាវថៃញោមពីរៀនអស័យមកធ្លាក់មកសាវថៃរោមិនមានអ្នកចេះកាលនោះព្រះអង្គត្រាស់ដឹងហើយនៅវត្តចេតពុនហ្នឹងតែនាងហ្នឹងដើរវាមិនទាន់ដល់ទៅមកដល់ហ្នឹងនឹកឃើញតែដើរស្វែងរកអ្នកចេះវាពិបាករកអញ្ចឹងនាងហ្នឹងក៏នាង4នាក់ហ្នឹងក៏កាច់មែកព្រីងមកពូនដីខ្សាច់ទៅដោតមែកព្រីងហ្នឹងហើយសម្គាល់បើអ្នកណាមកដោតមែកព្រីងនេះអ្នកណាមកកាច់មែកព្រីងនេះអ្នកនោះគឺអាចឆ្លើយរួចហើយណ៎នឹងក្រាន់បើហើយបើថាឆ្លើយមិនរួចក៏មកដកដាក់អញ្ចឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នឹងភិក្ខុសង្ឃលោកនិមន្តទៅបិណ្ឌបាតញោមកាលនោះព្រះសារីបុត្រនឹងព្រះសារីបុត្រលោកនិមន្តទៅតព្រះដ៏មានពភៈលោកមិនតែនិមន្តទៅទេព្រះសារីបុត្រអ្នកដឹកនាំបិណ្ឌបាតនោះដល់ពេលបិណ្ឌហើយញោមតដល់ត្រង់ចូលអាច្រកផ្លូវហ្នឹងមានមែកព្រីងពូពូនយាដីខ្សាច់ដោតពីលើហ្នឹងបានសួរគេណាសួរគេសួរក្មេងៗដល់ហ្នឹងថាតើអ្នកណាមកដោតមែកព្រីងនៅទីនេះមានជាបញ្ហាអីឬក៏ប្រាថ្នារឿងអ្វីបានមកដោតមែកព្រីងជាប់នៅហ្នឹងបានក្មេងៗទាំងអស់ទេអត់បានទេលោកម្ចាស់ណ៎ណាមកដកមិនបានទេមែកព្រីងនេះនោះតកាលណាដកហើយវានាងនាង4នាក់នឹងសួមរួចនឹងវល់ហើយបញ្ហាហើយអញ្ចឹងបានព្រះសារីបុត្រលឺអញ្ចឹងទៅដកចេញញោមដកហើយប្រកាសប្រាប់ថាបើចង់សួរប្រាស្នាបញ្ហាសូមអញ្ជើញទៅវត្តចេតពុនចុះនេះបានចិត្តបដោយញោមក្រាន់បើហ៊ានប្រកាសប្រាប់អញ្ចឹងក៏នាង4នាក់ហ្នឹងប្រកាសប្រាប់មនុស្សទាំងឡាយនៅក្នុងសាវថៃចូលឡើងគ្នាចូលទៅវត្តចេតពុនហើយស្ដាប់បញ្ហាដែលគាត់នឹងលើកឡើងសួរព្រះសារីបុត្រជាសាវករបស់ព្រះសមណគោតមតើអាចឆ្លើយរួចនៅបញ្ហានឹងឬក៏អត់ប្រកាសប្រាប់អ្នកសាវថៃហ្នឹងឲ្យទៅស្ដាប់មាតៈរបស់ខ្លួនសួរព្រះសារីបុត្រព្រះសារីបុត្រក៏ប៉ុននៅក្នុងកុដិលោកក៏ពិចារណាទៅទេបើសិនជាអាត្មាអញនៅក្នុងកុដិនាងសត្វស្រីស្រីមកចូលកុដិឲ្យសួរវេទៈអញ្ចឹងវាមិនសមវាមិនតំណងអញ្ចឹងលោកក៏ចេញមកគុកនៅកណ្ដាលវត្តចេតពុនទៅញោមដល់ពេលលោកមកគុកនៅកណ្ដាលវត្តចេតពុនមនុស្សទាំងឡាយចូលមកក្នុងវត្តចេតពុននាង4នាក់ហ្នឹងចូលមកក្នុងវត្តចេតពុនចូលមកក្នុងវត្តចេតពុនមនុស្សទាំងឡាយហ្នឹងក៏មកតាមលោកណែនវត្តញោមតើណែនណន្តន្តັບនៅក្នុងអារាមចេតពុនហ្នឹងតើដល់ពេលចូលដល់វត្តអញ្ចឹងបានន័យថាអ្នកសាវថៃហ្នឹងនាំគ្នាមកលំពេញវត្តញោមចាំសួរណាញោមនាងទាំងឡាយក៏ចាប់ដើមលើកជាបញ្ហាព្រះសារីបុត្រឲ្យអញ្ជើញចុះមនាលនាងទាំងឡាយចូលលើកសំណួរសួរមកអាត្មាចុះអាត្មាចាំឆ្លើយអញ្ចឹងវាតៈរបស់នាង1000សួរញោមនាងសច្ចាក៏សួរនាងលោលាក៏សួរនាងបដាចាឡាក៏សួរនាងសេឡា
វេតកាក៏សួរព្រះសារីបុត្រឆ្លើយរួចទាំងអស់អត់មានទៅត្រង់ណាទេព្រោះព្រះសារីបុត្រអេតតកៈផ្នែកខាងបញ្ញាសម្បូរហ្នឹងញោមញោមធ្លាប់លើលោកទេតាភ្លៀងធ្លាក់មរៅព្រះសារីបុត្ររាប់អស់ទេធ្លាប់លើដែរធ្លាប់ហើយឲ្យតែអ្នកស្ដាប់ធម៌អញ្ចឹងកំពូលប្រាជ្ញានៅលើព្រះសារីបុត្រសួរត្រង់ណាក៏ឆ្លើយរួចឆ្លើយអស់1000វេតៈអស់អីសួរឈប់សួរព្រះសារីបុត្រសួរតែមនាលនាងនាងទាំងឡាយមានសំណួរទៀតឬបបិទ្ធលោកម្ចាស់អស់ហើយអស់សំណួរឥឡូវសួរអាត្មាច្រើនហើយដល់ទៅ1000បញ្ហាហើយដល់វេនអាត្មាសួរម្ដងហើយអាត្មាអត់សួរច្រើនទេសួរតែមួយទេចូលនាងទាំងឡាយឆ្លើយប្រាប់អាត្មាតែមួយនឹងចោះបានហើយមិនបាច់សួរច្រើនទេព្រះសារីបុត្រលោកសួរនឹងសំណួរសំខាន់នៅក្នុងពេលបំពោះកលបុត្រណាញោមតើការបំពោះកលបុត្រតែមួយក្នុងចំណុចដែលសំខាន់តែមួយក្នុងការបំពោះតើជារឿងអ្វីសួរប៉ុណ្ណឹងឯងនាងនេះអាកតុយក៏មិនដឹងអាក្បាលក៏មិនដឹងលោកសួរអញ្ចឹងនោះក៏នៅស្ងៀមអេះអញអេះអញមើលទៅសាច់ចានអេះអញអេះអញមើលទៅលោលានោះអេះអញអេះអញអត់មើលទៅនាងបដាចាឡាក៏អត់អីសេឡាវេតកានោះរឹតតែនៅស្ងៀមទៀតអត់អញ្ចឹងព្រះសារីបុត្រសួរទៀតមនាលនាងអ្វីទៅដែលមានតែមួយកាលកលបុត្រចូលបោះអ្វីទៅដែលចាប់យកតែមួយស្ងៀមទៀតសួរ3ដងព្រះសារីបុត្រថាបញ្ហាអាត្មាត្រូវសួរមានត្រឹមតែ3ដងប៉ុណ្ណោះអាត្មាមិនសួរលើកទី4ទេសួរថានាងឆ្លើយរួចឬក៏អត់បើប៉ិតលោកម្ចាស់ឆ្លើយមិនរួចមេដាបេដាខ្ញុំកណាផ្ដាំថាបើវាតាក់1000ហ្នឹងនរណាឆ្លើយរួចបើជាមនុស្សប្រុសធម្មតាសុំយកធ្វើជាប្តីតែបើលោកម្ចាស់អ្នកបោះដូច្នេះគាត់ថាសុំឲ្យបោះក្នុងសំណាក់លោកម្ចាស់ផងព្រះសារីបុត្រលោកព្រះអរហន្តលោកជ្រាបបានលោកមានសង្ឃដីកាក្នុងការនោះទៅកាន់នាងនោះមានដីកាទៅកាន់នាងលោលៀននាងសច្ចាអីនោះថាអាត្មាមិនទទួលទេមនុស្សស្រីដែលបោះចូលទៅបោះក្នុងសំណាក់ភិក្ខុណីចោះបានចូលទៅបោះអស់ទៅមិនយូរប្រហែលសម្រាប់ព្រះអរហន្តីអស់ទៅណាញាតិញោមអ្វីដែលកាលតែមួយដែលកលបុត្រចូលបោះកាន់យកអ្វីញាតិញោមចូលរឿងហ្នឹងវិញញាតិញោមដែលលើលោកចូលបោះឲ្យលោកសោតទេឧបជាលោកសោតថាសัพពតុខៈនិសារណៈនពីអ្នកឆ្លាប់លើដែរសច្ឆេករណដ្ឋាយៈអ៊ីមង្កាសវង្កហេតថាបពីជេថាមង្ផន្តេអនុកម្មង ឧបាទិយៈសัพពតុខៈនិសារណៈនពីអ្នកនេះតែប៉ុណ្ណេះបានណោះរាល់នៃការបំពោះសរណៈនិព្វានអ្នកហ្នឹងគឺយើងនិព្វានតែមួយគត់ជាអារម្មណ៍ជាគោលដៅដែលត្រូវបោះអញ្ចឹងតែមួយហ្នឹងគឺយកព្រះនិព្វានហើយនាងឆ្លើយមានរួចឯណាចេះតែវាតៈឯណេះឯនោះឯណេះឯនោះដល់សួរតែមួយឆ្លើយមួយរួចមិនចាញ់មែនទេញោមណោះបោះអស់ទៅបើចឹងអ្នកបោះទាំងឡាយនោះសិតតែអញ្ចឹងណាមិនមែនតែបោះសម័យនោះទេបោះសម័យនោះក៏អញ្ចឹងដែរណាសិតតែសัพពតុខៈនិសារណៈនិព្វានអ្នកណា
តើប៉ុន្តែបោះទៅថាអញ្ចឹងទៅបើណឲ្យពីនឹងចាយន់ចាកថានោះទៅពងើយតែញោមណបើណទេសអញ្ចឹងខ្លាចគេខឹងទៀតនោះធ្វើម៉េចតើបើមកខុសអញ្ចឹងមែនថាព្រះព្រះអង្គហាមបាបពធ5អានេសនៈ21ហើយកាលចូលមកបោះសិនតែប្រកាសប្រាប់សង្ឃសពតុខៈនិសរណៈនៅពីនេះនៅដើម្បីឲ្យរួចចាកទុករស់ខ្លួនរលាស់ខ្លួនដល់ព្រះនិព្វានសច្ចេកករណថាយៈអ៊ីម៉ាន់កាសវង្កហេតុបាបពីជេតមង្ខន្តិអនុកម្មបង្អបាទិយៈដើម្បីតែបដិបត្តិខាងនឹងទេក្រៅពីនឹងអត់ទេស្រាប់ទៅហើយលេងពីងឈោពីងឈប់ប្លុកណាណាពីងមកមានគ្នាពីងមកតែឯងពីងដើរដាច់សង្វាចាប់ពីងបានពីងរត់ឡើងឡានហែកកាត់ពីងចោលហើយប្រច្រាស់ចកៃបាត់ណាញោមណាតែញោមណាស់ដល់ឋានហ្នឹងដល់ហែកកាត់គ្នាចោលទៀតរត់ឡើងឡើងទៅចាប់បានមកហែកកាត់ចោលទៀតអត់ឲ្យគ្នាទៅយើងគិតមើលអីក៏កាច់សម្បើម្លេះហ្នឹងហើយដល់ហើយតែធေါ်ហ្នឹងធေါ်ព្រះចោតព្រះនោះនឹងចេះព្រះស៊ីម៉ង់បើព្រះមែនទេត្រូវថ្មោងហ្មងញោមព្រះស៊ីម៉ង់លោកអត់ថាលោកអញ្ញឹមមូលប្រកាច់តថាគតទៀតតែធរថាគតនោះគ្រោះជោគគ្រោះជំគ្រោះខែគ្រោះឆ្នាំគ្រោះលក្ខណៈគ្រោះរសាកំណើតគ្រោះកាច់ចេញទៅគ្រោះជាចូលមកមាត់ឲ្យញាប់ដូចបកួយធរព្រះញោមអាហ្នឹងព្រះធរព្រះតែប្រាប់ញោមអញ្ចឹងអាហ្នឹងធរព្រះមានមួយមេទៀតប្រកែកជាងហ្នឹងទេក៏ថាលោកថាអញ្ចឹងណាញោមដាក់ដឹកកូនដាក់អាប្រកែកហ្នឹងតែមកដល់កណារៀងឈឺចកេះដាក់អូវធូចកេះបន្តិចមកណានៅសក់សក់ដឹកកូនជះមធុគមកវធូខ្លួនបន្តិចឥឡូវដូចប្រមិចទេតបប្រមល់ទល់ពុទ្ធោដូចមិនសូវស្រួលស្អស់ស្អាប់ក្នុងខ្លួនមិនទេលោកដាក់មកមេទៅស្ដោចឲ្យមធុគទៅធូរេញោមកណាដូចយើងតិចស្រួលមិនតិចមិនទឹកមធុគឯណាហើយមនុស្សអត់ងូតទឹកតាំងព្រឹកឯមកមួយម៉ោង3មធូមែនទេញោមណោះណាញោមណោះណាពេលខ្លះនោះវាភ្លេចខ្លួនឯងដល់សពតុខនិសរណៈនៅពីអ្នកណាអត់ដឹងកតបកិច្ចដែលត្រូវធ្វើពេលខ្លះធ្វើជ្រុលហើយញោមញោមភ្លេចដឹកឃើញទៅបញ្ចូលលោកថែមកាន់តែហោមិនតិកូនជួយមើលតិចមើលឆ្នាំចោហើយឆ្នាំកោនោះមិនដែររកស៊ីមានទេអាចារ្យមិនឲ្យទៅមើលទេមករកលោកឲ្យមើលមិនតិកូនកណាឆ្នាំឆ្លូវហើយនិងឆ្នាំខាលធ្វើបន់ថ្ងៃណាបានទៅសួរលោកលោកចាំទៅទទួលញោមនិមន្តណាហើយបើមកទៅសួរលោកលោកថាមើលដឹកគុណកណាកើតឆ្នាំអំសាញ់មើលសូត្រថ្ងៃណាត្រូវលោកមើលចុះមើលឡើងថ្ងៃប្រហោះក៏ជាប់សុកក៏ជាប់សៅក៏ជាប់អះមានថ្ងៃពុទ្ធហ្នឹងឯងញោមថ្ងៃពុទ្ធហ្នឹងឯងសូត្រប្រកែនេះផ្សារថ្ងៃពុទ្ធហ្នឹងត្រូវម៉ោងប្រហែលម៉ោង2ជាប់អះមានម៉ោង5ហ្នឹងណាញោមណោះប៉ុន្តែទេអញ្ចឹងអាចមានអ្នកអន់ចិត្តប៉ុន្តែសុំទោសនេះនិយាយត្រង់ពួកគេថាប៉ាឡោប្រកែទេសត្រូវប្រកែទេសចំចឹងសុំទោសហើយបើមិនថាមានអ្នកណាហ៊ានថាមែនទេញោមនោះណាបើមិនថាលោកមិនដងបើមិនថាញោមមិនដងហើយបើមិនថាញោមនៅតែភ្លេចចឹងនៅតែកូនធ្វើមួយខ្សែដាក់អាមួយខ្សែស្លៀកខោរាល់ថ្ងៃ27ចកេះដាក់មួយខ្សែមកនេះកូនហើយនៅពីរខ្សែទៀតអាមួយវាបើកឡាននៅពេញនោះហើយអាមួយនៅកំពង់សោមនេះកូនដាក់អាមេណាវដឹកម៉ួយបានណានេះកូនសើប្រាប់លោកអាមេដឹកម៉ួយបានទៀតណាញោមហើយនៅតែប៉ុណ្ណឹងដឹកមេណាវចេះតែប៉ុណ្ណឹង
ហើយកុំលឺមាត់ទៅកុំលឺទៅខ្សឹបខ្សឹបទៅមាត់បើអាហ្នឹងឯងដែលមនុស្សពេលខ្លះភ្លេចណាភ្លេចនឹកឃើញអាងអីទៅហ៎អាងអីទៅហ៎ហើយទាំងគេទាំងអាត្មាអ្នកបុសដូចគ្នាអាត្មាហ៊ានថាបើញោមមិនរអាត្មាអត់ធ្វើទេប៉ុន្តែណាស់តែញោមទៅរតាមែនទេញោមណោះណាស់តែញោមទៅរតាបើញោមអត់របានស្អីធ្វើហើយបើញោមទៅរថ្មមិនប្រសពដែលនេះនេះគុណបុះអត់ចេះកណាមិនជឿទេឃើញទេញោមលោកថាមិនចង់ទៅញោមថាមិនដែលបុះឲ្យមិនចេះទេជួយមិនបន្តិចទេនេះគុណជះឲ្យមកធុកមកដាក់ទៅទៀកឃើញណាំងប្រទៀកឃើញណាំងមនោកម្មាំងបណៃធីទេប្រទៀកឃើញណាប្រទៀកឃើញណានេះកលោកប៉កែធោសកត់លួចយកសកត់យកប៉ិនតែចេះតែយន់តោមានចេះស្អីបើយើងសកត់ខ្លាំងតិចទៅតែធោខ្លាំងណាញោមអានឹងពេលខ្លាចយើងទៅប្លែកខ្លួនឯងក៏ប្លែកញាតញោមក៏ប្លែកដល់ទៅសួរអញ្ចឹងឆ្នាំជូតឆ្នាំឆ្លូវកណាចង់ធ្វើបន់ឲ្យម៉ែធ្វើថ្ងៃណាបានហើយសួរអញ្ចឹងឯងលោកឆ្លើយអ្ហ្មេចហើយធោះជាយន់តោហ្នឹងប្រាប់ហ៎សនៈខាត់តាំងសុមង្គលាំងសុពភិតតាំងសុហតិតាំងសុខណោសុមហតតោចសុយិទ្ធាំងព្រមចារីសុឲ្យតែធ្វើល្អថ្ងៃណាក៏មានគុលល្អដែរធោះហ្នឹងសូអញ្ចឹងតាអ្នកខាត់តរិតល្អជាយាមល្អជាថ្ងៃដែលមានមានគុលប្រសើរតាឲ្យតែធ្វើល្អហើយយើងគិតថាម៉េចអីមើលអីមិនបើព្រះថាអញ្ចឹងឯងទៅប្រងប្រឆាំងព្រះនេះជូតដែលឆ្លូវទៅធ្វើថ្ងៃនេះបានត្រូវខាលហេថោះធ្វើថ្ងៃនេះបានត្រូវអាហ្នឹងដូចប្រឆាំងព្រះពេកចុះមែនទេញោមណោះមែនទេញោមទេបើថាកាមិនសូវថាទេញោមកាគេត្រូវមើលកូនកន្លោះកើតធាតនេះឆ្នាំនេះកូនកំមុំគេថ្ងៃនេះអើកាថ្ងៃនេះទៅវាត្រូវសុំសៅអាទិត្យទេហេអត់ទេពលាបានថ្ងៃសុកណាចូលសុំអង្កលពលាដល់ថ្ងៃសៅបានណាព្រោះសាអ្នកធ្វើការថាអត់ទេតាកាហ្នឹងលែងគ្នាឥឡូវហើយអើអញ្ចឹងដាក់ថ្ងៃសុកតាមម្ចាស់ទៅព្រោះគាត់មើលចេញអញ្ចឹងអាហ្នឹងជួយអមើលទៅឃើញអញ្ចឹងតែដល់ពេលខ្លាំងក៏វាអត់ទាន់ត្រូវដែរណាញោមខែឆ្នាំត្រូវការបានដល់3ខែលែងគ្នាបាត់ខែឆ្នាំត្រូវមើលនោះសិតសិតតមីហើយប្រាក់ធៀតញោមត្រូវទាំងអស់អានោះធៀតមីអានោះធៀតដុល្លារការឲ្យមើលទៅតិចតជុំមករកស៊ីបានដល់3ខែលែងគ្នាបាត់ចិត្តថៃបានលែងចាស់មួយដុល្លារហើយមីនៅមិនត្រូវបើដុល្លារដូចគ្នាបើមិនត្រូវតោះបើខ្លះអត់ទេមើលឆ្នាំមើលខែអត់ត្រូវទេឆ្នាំនេះមើលទៅអត់អាមួយធៀតភ្លើងអាមួយធៀតសាំងអីតាភ្លើងឯងសាំងដាក់ជាមួយគ្នាវាឆាបអញ្ចឹងនៅអត់សុខទេអត់ទៅបើខ្ញុំស្រឡាញ់គ្នាហេណាកុំបន្ទោសម៉ែណាម៉ែតើមើលឲ្យតែកូនឯងនៅជាមួយគ្នាអត់សុខទេអាមួយកូនឯងធៀតសាំងអាមួយធៀតភ្លើងអាហ្នឹងក៏ដាក់ផ្ទះណាឆេះផ្ទះហ្នឹងគាត់មើលឃើញអញ្ចឹងណាញោមអត់ទេឆេះខ្ញុំយកបើខ្ញុំស្រឡាញ់សាប់ទៅនៅដល់រាល់ថ្ងៃតាំង79មកកូនមកកតេលកុំឲ្យតែឆ្លោះគ្នាមួយម៉ាត់កូនមួយចេញមួយកូនមួយចេញមួយទៀតបើកមុងមកព្រឹកមកចេញអត់អស់នោះតាកមួយខ្វាយខ្វាយអីស្មើអស់នោះមួយទៀតសុំមិនកាលហ្នឹងអត់ដែលមើលឆ្នាំខែអីទេមើលទៅខុសមិនដែលធ្វើម៉េចបើស្រឡាញ់ទៅហើហើយដល់អ្នកមើលត្រូវពេលខ្លះដើរចិត្តផ្ទះគាត់ចានហោះវើប្រាំងវើប្រាំងអាហ្នឹងក៏មានដែរមែនទេញោមណោះណាញោមណោះ
ប៉ុន្តែអាស្រ័យលើយើងមើលក៏មើលចឹងទៅណាញោមណាប៉ុន្តែបនសំអង្វក៏មើលអីហីញោមអីធ្វើបនសោះមើលដែរវាពិបាកណាស់ញោមទៅពិបាកណាស់ហើយដល់រហូតអាត្មាតមុនទេនៅអីកូនថ្ងៃនេះតនេះអត់ថាអត់ទេញោមជាប់ហើយដល់កូនណាយគ្រូគេមើលមកអញ្ចឹងហើយម៉ែប្រាប់តែចង់បានដល់កូនឥឡូវរវល់ទៀតមិនដែលបានជួយញោមដាក់តាមអាត្មាទៅហីទេដាក់តាមនិគុណវាអត់ត្រូវគ្រូអត់ទៅទេអញ្ចឹងទៅយកគ្រូមកទេទៅជិលទៅត្រូវគ្រូទៅហើយហ្នឹងអញ្ចឹងទៅតាមតណ្ហើគ្រូអញ្ចឹងទៅធ្វើម៉េចប៉ណ្ណានេះទេយូរយូរគ្រូខឹងទៀតប៉ណ្ណនេះអាត្មាលើកឡើងមកដើម្បីពិចារណាទាំងអស់គ្នាណាញោមណាដោយពីដែលអាត្មាលើកឡើងអញ្ចឹងសពតុខៈនិសារណៈនិពាននេះយកនិពានជាអារម្មណ៍បើមិនបានដល់និព្វានទេក៏បដិបត្តិខ្លួនកតបកិច្ចរបស់ព្រះសង្ឃគឺប្រៀនធរញាតិញោមនាំពាក្យប្រៀនបដៅរបស់ព្រះពុទ្ធឲ្យញាតិញោមស្ដាប់ទេនៅតនេតនេបដិបត្តិខ្លួនដើម្បីឲ្យអស់ទៅនៅរាគៈបដិបត្តិខ្លួនដើម្បីឲ្យអស់ទៅនៅទោសៈបដិបត្តិខ្លួនដើម្បីឲ្យអស់ទៅនៅមោហៈបើមិនអស់ទេក៏ហាត់ពុទ្ធដើម្បីតម្រង់ខាត់ឲ្យវាចង់អស់ឬក៏ដើម្បីជាយាមឃើញទេញោមបើមិនអញ្ចឹងទេសិក្សាវិបស្សនាធុរៈគន្ធធុរៈជាកតបកិច្ចរបស់អ្នកបួសហើយបើនៅអង្គុយចាអានឹងសរសេរអានឹងមិនមែនទេហើយញាតិញោមអញ្ចឹងដែរបើរហូតអាចារ្យទៅបើណាស់ដឹងអាចារ្យមិនសបោសិលដូចលោកចាញ់លោកហើយលោកខុសអានេសនៈ21លែងនិយាយនឹងអាបាបធម៌5ក៏ខុសអនេសនៈ21ក៏ខុសហើយញោមយើងមកហោហើយជាធ្វើទៅធ្វើមិនបើ20000លើហ្នឹងហើយទៅសັບសັບដាក់សັບសັບដាក់តែយើងនិយាយតិចតិចមិនឲ្យវាលឺខឹងញោមមែនទេញោមដល់ហ្នឹងហើយអញ្ចឹងស្មានលើកឡើងមកនេះគឺសំណួររបស់ព្រះសារីបុត្រនាង4នាក់ហ្នឹងទៅបួសអស់ទៅសម្រេចព្រះអរហន្តីអស់ទៅព្រោះតម្រង់ទិសរបស់នាងគឺសពតុខនិសារណៈនិព្វានណាញាតិញោមណាបានព្រះអរហន្តីអស់ទៅនិយាយអំពីប្អូនពៅញោមប្អូនពៅហ្នឹងញោមប្អូនពៅមិញឈ្មោះអីប្អូនពៅគាត់សច្ចកៈនេះក្រុនហ្នឹងតួអង្គរបស់រឿងហ្នឹងញោមប្អូនពៅគាត់នៅឯវេសលីនោះក្អេងខាងណាចេះពីមាតាបិតា1000វាតៈចេះពីគ្រូអាចារ្យទេសាប្រមោកគ្រូដតេចេះមិនទៅចឹងគ្មានណាដល់គាត់ទេពួកស្ដេចលិចវីលើកគាត់ទៅជាអ្នកខ្លាំងនៅក្នុងក្រុងវេសាលីបរិស័ទទាំងឡាយគេជឿគេជាក់គេប្រកាសថាសច្ចកៈនេះគឺប្រកែគ្មានណាប្រកែដល់ដោយអាត្មាថាទៅសរសើរខ្លាំងលយកាន់តែខ្លាំងណាស់ញោមណាចឹងគ្មានណាដល់ស្រាប់តែព្រះដ៏មានពុទ្ធិព្រះអង្គនិមន្តយាងទៅគង់នៅឯកោដាគារសាលានីព្រៃមហាវ័នទីបក្រុងវេសាលីកាលនោះសច្ចកៈនេះគុំសួរព្រះសម្មាសម្ពុទ្ធលើល្បីរសមណៈគោដំមនុស្សប្រកែមកចម្ពូទ្វីបដូចមានកិត្តស័ព្ទសម្បើមណាថាប្រកែណាដោះស្រាយអីក៏រួចដែរហើយយើងក៏ប៉កែគេថាខ្លួនគេយើងក៏ប៉កែមិនចម្ពោះទ្វីគ្មានណាឆ្លៅរួចដូចគ្នានោះចាំមើលចောင်းសាក់ជាមួយសមណៈគោដំលើមើលណាក្រាន់ជាងណានេះចောင်းខ្លាំងណាស់ណាយោ
ស្រាប់តែថ្ងៃមួយព្រះអសិជិញោមដែលឮលោកទេសរឿងព្រះអសិជិទេបញ្ចវគិ5រូបនោះព្រះអសិជិក្នុងនឹងមួយអង្គដែលឮដែរដែលឮដែរដែលអូបដែលស្រួលនិយាយគ្នាដែរបើអត់ដែរមិនដឹងទេដូចដឹកគោមើលទូទាស់អញ្ចឹងណាញោមហើយតែបដែលអញ្ចឹងស្រួលនិយាយគ្នាទេព្រះអសិជិលោកចូលទៅបិណ្ឌនៅក្នុងវេសាលីដល់អាសាចកៈនេះចេញពីផ្ទះរបស់គាត់ចូលទៅក្រុងវេសាលីហើយតាមគម្ពីរព្រះអថកថាគេបញ្ជាក់ថាដំណើរនឹងដើរកថេកទៀតណាញោមដើរកាងថ្មងញាតិញោមតែលើគេនិយាយរឿងជើងកាងហ៎ជើងកាងនឹងជើងកថេកអញ្ចឹងសាចកៈនេះជើងកាងទៀតណាញោមដើរកថេកដើរដូចទៅអបិនិយាយភាសាខ្មែរសាមញ្ញដើរគ្នាណាដល់អញណាញោមបងបិណ្ឌអសជីបងបិណ្ឌបិណ្ឌអញ្ចឹងទៅបានអាហារហើយក៏ត្រឡប់មកវិញត្រឡប់មកសច្ចកៈនឹងដើរមកវជុលមុខដើររៀងពិបាកធ្វើដល់អាត្មាចុះពីលើគ្រែធ្វើឲ្យដូចវាមិនដំណងដល់ដើររៀងកាងដាក់ណាជើងកថេកដាក់ណាហើយសួរសាមណៈឈ្មោះអីសួរលោយទៅអាត្មាអសជីសាស្តារបស់សាមណៈនឹងសាមណៈគោដំមែនបើចំណែនពោសាសនាសាស្តាអាត្មាគឺពុទ្ធជាអង្គម្ចាស់សាមណៈគោដំមើខ្ញុំកណាសួរតិចមើតើព្រះសាស្តារបស់លោកម្ចាស់នោះជាប្រក្រតីប្រចាំថ្ងៃតែងតែឲ្យអវាទនឹងទូលមានលោកម្ចាស់ថាយ៉ាងម៉េចមនាលព្រាមព្រះសាស្តារបស់អាត្មាតែងតែទូលមានថារូបមិនទៀងវេទនាមិនទៀងសញ្ញាមិនទៀងសង្ខារវិញ្ញាណមិនទៀងរូបជាតុវេទនាជាតុសញ្ញាជាតុសង្ខារជាតុវិញ្ញាណជាតុរូបមិនមែនរបស់ខ្លួនវេទនាសញ្ញាសង្ខារវិញ្ញាណក៏មិនមែនរបស់ខ្លួនសាស្តាអាត្មាលោកតែងតែបដៅអញ្ចឹងអូមានតែប៉ុណ្ណឹងទេហ៎សួររៀងចង់ផ្ចាញ់ណាញោមមានតែប៉ុណ្ណឹងទេហ៎ថាមានច្រើនទៀតប៉ុន្តែអ្វីដែលចំណុចសំខាន់របស់សាស្តាអាត្មាគឺលោកទូលមានអញ្ចឹងនឹងរូបមិនមែនជារបស់ខ្លួនរូបមិនទៀងសង្ខារមិនទៀងវិញ្ញាណអីសពគ្រប់មិនទៀងអាទាំងអស់អញ្ចឹងឯងអត់ជឿញោមមិនជឿអត់ជឿអញ្ចឹងណាញាតិញោមមិនជឿព្រោះសច្ចកៈនេះសំកាល់ថារូបនឹងជារបស់ខ្លួនហេតុអីបានថាមិនមែនរបស់ខ្លួនទូលមានខុសរបៀបអញ្ចឹងសិតតែអ្នកប្រកែល្បីមកចម្ពូទ្វីបដែរគេថាអញ្ចឹងណាញោមឥឡូវយើងវិលសេចក្តីហ្នឹងមកសម្រាប់ញោមវិញរូបទៀងទេរូបទៀងទេវេទនាទៀងទេសញ្ញាទៀងទេសង្ខារទៀងទេវិញ្ញាណទៀងទេរបស់ណាមិនទៀងរបស់នោះជាអ្វីជាទុកមែនទេញាតិញោមហើយរបស់នឹងជាទុកហើយតើយើងគួរធ្វើយ៉ាងម៉េចកុំខ្វល់ពេកបាទនោះជាទុកនោះមែនទេញោមដកតសាស្តាយើងទូលមានអញ្ចឹងណារូបអត់ទៀងរូបជាទុក្ខរូបជាអនត្តាណោះ
ហើយបើរបស់នឹងជាទុកជាអនត្តាមិនទៀងទេកុំខ្វល់រឿងនឹងពេកយើងច្បាស់ចឹងខ្លួនឯងណាមែនទេយោមណោមើលឥឡូវចាប់ដើមរូបមិនទៀងមើលរូបមើលមិនទៀងកាលពីនៅកមុំស្មារូបចឹងហ៎ញោមពាក់វ៉ែនតាអីនេះហឺមិនធម្មតាទេញោមណោឥឡូវអត់ថ្មីលីងនេះមិនធម្មតាទេញោមហឺនងហើយញោមញោមសក់សញោមញោមស្បែកជ្រួញនេះកាលពីនៅក្មេងស្មានតែអាក្រក់មែនទេញោមនឹងតាមអាត្មាកើតមិនទាន់ទេបើកើតទាន់ហើយសួយលងស្នែងញោមទៀតកាលហ្នឹងបិណ្ឌចៃដន់មិនចង់កើតកាលនោះព្រោះលឺដូចជានន់វេទនីចាំកើតបែកចកតហើយនេះសបាយលេងយាយអើអញ្ចឹងមិនមែនអន់ទេមែនទេញោមណោះមែនទេហ្នឹងចាឥឡូវមិនដែរមកដល់ឆ្នាំនេះមិនដែរទៀងឬមិនទៀងមិនទៀងជួនរាំងជួនភ្លៀងជួនត្រូវជួនខុសឃើញទេអានឹងអញ្ចឹងញាតិខ្ញុំអត់ទៀងអញ្ចឹងណាកម្លាំងកាលពីមុនខ្លាំងណាទូលក៏បានរែកក៏បានកដៀតក៏បានឥឡូវចប់ចង់ទូលដូចមុនក៏អត់កើតយងដល់ខ្លួនឯងអត់ចង់រួចយងយងចង់តោទៅមុខទៀតដាក់ជើងជំនួយមួយទៀតឈើច្រត់មើលឯងទៅចំហៀងដាក់ច្រត់ទៅពីចំហៀងកុំឲ្យទៅទេចាំបើយងតែអាត្មាខ្លួនឯងមិនរួចផងហ្នឹងប្រងយួរទឹកយួរស្អីដូចមុនមិនកើតមែនទេញោមណោះទៀងទេនោះអត់ទៀងទេហើយដល់អត់ទៀងអានឹងជាអីជាຕົកចាស់ឥឡូវຕົកឲ្យសោះណៅចាប់ដើមឃើញຕົកហ្នឹងមែនទេញោមណោះຕົកហ្នឹងឥឡូវនេះទោះបីមានលុយចាយរាប់មិនអស់តែកាលណាទឹកនោមផ្អែមមួយចូលទៅក៏គ្មានសុបាយចិត្តឡើយណាទេមែនទេញោមណៅលុយចាយមិនអស់តែកាលណាលើឈាមឡើងជាតិខ្លាញ់ចុករយសពន្ធជើងអីសពគ្រប់នេះចាប់ដើមភ័យខ្លួនណាមែនទេឯញោមឆ្ងល់ទេឆ្ងល់ឲ្យតែចាស់ស្ពឹកញឹកទេញោមឆ្ងល់ទេឲ្យតែចាស់ស្ពឹកអង្គុយបន្តិចតិចស្ពឹកអត់ដឹងខ្លួនពេលខ្លះក្បាលទេវាទៅជាស្ពឹកពេលខ្លះអាខាងក្រោយនេះចុកចុកចរន្តនៃឈាមនឹងដើរអត់ស្រួលទេវាទៀកអេញោមវាស្ទះខ្លាញ់ដល់ណាមួយអត់ឲ្យស្ពឹកហើយថ្ងៃណាមួយវាស្ទះលែងដើរងប់ទៅណាញាតិញោមមិនមែនស្រួលទេណាញាតិញោមបាត់យូរឈឺហេតុអីបានឈឺក្បាលជាកុងម៉ោង2ចរន្តនឹងវាអត់ព្រមដើរតែលយូរទៅវាស្ទះខ្លាញ់ហើយតែអត់ស្ទះខ្លាញ់តែស្ទះខ្លាញ់វាអត់តណាឈឺស្ពឹកចុកណាញោមណោលេបអាហារទៅអាខាងក្នុងនេះវាកិនមិនសូវស្រួលរឹងពេកឈឺដាក់ទុនពេករីកនេះចុះយ៉ាប់ឲ្យយ៉ាប់ម្លេះញោមតែញោមណោអត់ថាលេបទៅវាស្រួលហើយវាមិនអីទេវាចាំតែឯងឫសដូងបាក់ទៀតចប់នៅនឹងតែចូលប្រគុណ2ម៉ោងតែឯងណោះមិនមែនស្រួលទេញាតិញោមអានឹងសក់ទេអត់ទេអានោះវាជាទុកមែនទេញោមណោហើយមនុស្សវាជាផ្លេចផ្លេចទេមនុស្សផ្លេចខ្លួនណាអញសក់ណាសក់ណាពេលគេញ៉ាំបាយម្ដងម្ដងរសិតតាហាងទំនើបយោទំនើបណាមរៀលមរៀល100 100 10000 10000ចង់ទេចង់អាមកពេល100 200យោសាទំនើបអួតគេណាអាពេលចូលនោះអាពេលចេញទៅលាក់លៀមហោមមើលមិនឃើញទេតែអាពេលចូលនេះអូអួតនោះអួតលែងនិយាយណាញោមណោសិតទៅហៅគ្រូសាមកពុយទៅរកកន្លែងណាលយលយយោឲ្យតែឯងនោះវាក្រាន់នោះដល់អាពេលចេញរកអាណាលាក់លាក់
ាណាមលាក់ចេញកើទៀតទៅហងកន្លែងលាក់លាក់ពូនពូនមែនទេញោមមែនទេញោមចាពេលចេញមលួយដែលទៅហាមកពូចមលួយយ៉ាងដែរមកមកពីដឹងអាហ្នឹងវាមិនល្អអញ្ចឹងទាំងអស់ហ្នឹងវាអត់ល្អអាហ្នឹងវាជាទុកបានដល់គ្នាពិចារណាសេចក្តីហ្នឹងបានព្រះអសជីថាសាសនាអាត្មាទូមានតែប៉ុណ្ណឹងអញ្ចឹងឯងទូមានអញ្ចឹងតែរបស់ណាមិនទៀងរបស់នោះជាទុកហើយតើកាលណារបស់នោះជាទុកអាហ្នឹងមិនមែនរបស់ខ្លួនផងអាហ្នឹងមកវាមិនមែនរបស់ខ្លួនបើវាកើតទុកហ្នឹងមានអីជារបស់ខ្លួនហើយរឿងហ្នឹងនៅមានតែមុខទៀតឥឡូវនោះ59នាទីទៅហើយវាដល់កន្លែងព្រោះទៅហើយទៅអស្លេះសិនមែនទេញោមណានឹងសុំស្លេះប៉ុណ្ណឹងសិនអនុមោទនីនឹងការសំដែងពុទ្ធទេសនាប្រមាណប៉ុណ្ណេះមានការលើលោះខ្វះខាតយ៉ាងណាសុំញាតញោមពុទ្ធបរិស័ទទាំងអស់ខន្តីអភ័យទោសសូមលើកបុណ្យកុសលម្បាលម៉ានទៅជូនដល់លោកឪពុកឯងផ្លង់សូមអនុមោទនីបុណ្យអំពីកូនចៅប្រុសស្រីទាំងអស់បានធ្វើបុណ្យទៅជូនវេលាគ្រានេះលើកបុណ្យកុសលប្រគេនលោកម្ចាស់គ្រប់ព្រះអង្គជូនញោមញាតពុទ្ធបរិស័ទទាំងអស់ស្ដាប់ពធទាំងនៅទីនេះទាំងតាមវត្ថុផងដែរសូមបានសុខចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនីអញ្ចឹងសង្ឃពេអ្នកសមត្តាធម៌ទេសនាសម្ដែងអំពីពុទ្ធជ័យមង្គលគាថាទី6សន្និមត់ថាស្លេះប៉ុណ្ណេះសិនអេវាំងលើកឡើងនៅក្នុងពុទ្ធជ័យមង្គលត្រង់គាថាទី6សច្ចកនិក្រុនណាញោមឃើញខាងណាស់ញោមសម័យព្រះសច្ចកនិក្រុនហ្នឹងមានបងប្អូន5នាក់នៅវេសាលីស្រី4ប្រុស1គត់នាងសច្ចានាងលូលីនាងបដាចាឡានាងសិលាវេតកានិងសច្ចកនិក្រុន5នាក់ឪពុកក៏ចេះវេទម្ដាយក៏ចេះវេទបញ្ហាកម្មទាំង1000សួរអត់មានណែណែឆ្លើយរួចទាំងអស់មកក្នុងចម្ពោះទ្វីបញោមរហូតដល់បរិញ្ញកូនស្រីនាងសច្ចានាងលូលៀនាងនាងបដាចាឡានាងសិលាវេតកាចេះដូចឪពុកម្ដាយទាំងអស់ហើយប្រាប់កូនណាកូនណាកូនឯងដើរសួរគេទៅបើណែណែឆ្លើយបញ្ហា1000របស់កូនរួចបើណែនឹងជាប្រុសយកទៅប្តីទៅកូនតែបើណែនឹងជាសមណៈអ្នកបោះគេឆ្លើយរួចកូនឯងចូលបោះក្នុងសំណាក់គេចុះកាលនឹងប៉ាឡោកើតមិនតាន់បើកើតតាន់ឆ្លើយយកតែ4មានទុកមួយតើបើតែកើតមិនតាន់កាលនឹងសង្ស័យនៅប្រែនោះមិនដឹងញោមមិនតាន់មកដល់ណាញោមឆ្លើយទៅទៅសួរសំណាក់ព្រះសារីបុត្រសារីបុត្រឆ្លើយរួចទាំងអស់ហើយដល់សាលតាវិទ្យាព្រះសារីបុត្រត្រូវសួរតែមួយសំណួរឯងអាត្មាសួរតែមួយឯងនាងនាង4នាក់ឡើងសួរអាត្មា1000បញ្ហាឥឡូវអាត្មាសួរតែមួយឯងសួរមកលោកម្ចាស់សួរមួយនេះឆ្លើយអត់រួចសុំបួសទៅបួសអស់ទៅ4នាក់នោះស្រីស្រីនោះបួសជាភិក្ខុនីក្រោយមកសម្ដេចព្រះអរហន្តីអស់ទៅនាងសច្ចានាងលូលៀននាងបដាចាឡានាងសិលាវេតកាបួសខ្ទេចទៅនៅសល់តែមួយសច្ចកនិក្រុនញោមញោមញោមធ្លាប់លឺដែរធ្លាប់លឺឈ្មោះគាត់នឹងដែរធ្លាប់លឺដែរអត់ទេអត់រហូតចឹងទៅបាច់លឺបាច់អីគេទេ
ព្រះមនិនបណ្ឌិតប្រាជ្ញរុងរឿងស្ងាយដោយបញ្ញាចាញ់សច្ចកនីក្រុតក្រៅពុទ្ធវិន័យអព្យាស្រ័យលះបង់ពាក្យស្រង់តាមគប់ចៃសោះសារខ្លួនឯងក្រៃលើកកំពស់ដោយដងតុងបង្កើតមោះងងឹតដោយពលឥតពាក្យទៀងត្រង់ព្រះត្រង់កំចាត់បង់ដោយប្រតិគឺបញ្ញាឆ្លាប់លើដែរឆ្លាប់លើដែរតាំងជាថាទៅឆ្លាប់ដែរឆ្លាប់បើហ្នឹងឯងលោកសោតអញ្ចឹងឯងក្នុងពុទ្ធជ័យមង្គលគាថាទី6សច្ចកនិក្រុននេះនៅវេសល័យញោមរៀនពីឪពុកចេះ500បញ្ហារៀនពីម្ដាយចេះ500បញ្ហាទៅរៀនពីគ្រូអាចារ្យទេសាប្រមកចេះលើឪពុកម្ដាយទៅទៀតអញ្ចឹងក្អេងក្អាងហ៎បើក្អេងក្អាងបើចម្ពោះទ្វីបនឹងសួរគ្មានណាហ៊ានឆ្លើយទេឲ្យតែសច្ចកនឹងសួរអត់មានណាហ៊ានឆ្លើយទេញោមទៅសួរណានេះក៏មិនរួចទៅសួរណានោះក៏មិនរួចរហូតទៅដល់សួរដើមឈើណាគេនិយាយខ្លួនគេណាបើយើងចង់សួរទៅដើមឈើដែលគ្មានវិញ្ញាណក៏វាភ័យរំជួយញាប់ញ័រដែរអញ្ចឹងគ្មានណាម្នាក់ឆ្លើយរួចចំពោះបញ្ហាកម្មដែលយើងបានសួរទេស្ដាប់តែពេលនោះព្រះបរមសម្ពុទ្ធជាអង្គម្ចាស់របស់យើងព្រះអង្គគង់នៅកោដាគិរសាលានៃព្រៃមហាវ័នញោមល្បីតព្រះគោដំនឹងប៉ាកែណានាណានាក៏គេសរសើរដែរពួកស្ដេចលេខជវីក៏គេសរសើរដែរថាសមណៈគោដំប៉ាកែវាតត្រង់ណាក៏មិនដែលទៅមិនដែលទាល់ដែរអញ្ចឹងសច្ចកនិក្រុននេះក៏តាំងចិត្តជួបសមណៈគោដំសួរប៉ើងម្ដងណែញោមណាសួរព្រះអង្គឲ្យប៉ើងម្ដងណែញោមធោព្រះមកណោណាប៉ុន្តែព្រះញោមដឹងតែព្រះអណាវរណញ្ញាណមែនទេញាតិញោមញោមយល់ទេយល់ព្រះអណាវរណញ្ញាណយល់ទេព្រះអណាវរណញ្ញាណនឹងបានន័យថាគ្មានញាណត្រង់ណាមួយដែលព្រះអង្គមិនដឹងទេទីណាកន្លែងណាក៏ព្រះអង្គជ្រាបទាំងអស់បើណាបរិស័ទដើរមកក្នុងរោងបន់ព្រះអង្គដឹងញោមមកចង់ស្ដាប់អីឃើញទេអ្នកដែលអង្គុយស្ដាប់នឹងដឹងតែចិត្តរបស់មនុស្សនឹងកំពុងតែក្រាស់ដោយអ្វីមោហៈតោសៈឬក៏លោភៈដឹងអញ្ចឹងបានកាលនោះព្រះអាសិជិយ៉ាងអាសិជិលោកនិមន្តបណ្ឌបានសច្ចកនិក្រុននឹងចេញពីផ្ទះរបស់ខ្លួនទៅដើរចូលទៅក្នុងក្រុងវេសាលីដើរជើងនឹងរៀងកថេកផងដើររៀងកាងគ្មានណាដល់អញណាញោមជួបព្រះសិជីមកពីបិណ្ឌវិញសួរមើលលោកម្ចាស់ដល់ចម្រើនលោកម្ចាស់បួសនៅក្នុងសាសនាសមណគោដំតើលោកម្ចាស់សាស្តារបស់លោកម្ចាស់តែងតែទូលមេដូចម្ដេចសួរព្រះសិជីញាតិញោមដែលឮលោកទេសឈ្មោះព្រះសិជីដែរញាតិញោមដែលឮដែរណ៎ហើយសតដែលចឹងទៅណាញោមណាអូប៉ាកែណាស់ញោមណោះទេអីក៏បានដែរឬអីក៏ដែលដែរប៉ិនរឿងចាំកុំអាថាចាំមើលទេចប់សិនព្រះអសិជីលោកតបថាមនាលព្រាមសាស្តារបស់អាត្មាតែងតែទូលមានថារូបមិនទៀងវេទនាមិនទៀងសញ្ញាសង្ខារវិញ្ញាណមិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាតុករូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជារបស់ខ្លួនមនាលព្រាមសាស្តាតថាសាស្តាអាត្មានោះណាតែងតែទូលមានដូច្នេះឯង
អូប៉ណ្ណឹងឯងបួសមកកណោចេះប៉ណ្ណឹងណែយកហេតុអីបានគោដំទូលមានអញ្ចឹងរូបថាមិនមែនយ៉ាងណៃរូបមិនទៀងយ៉ាងណៃពេលនេះវេលានេះខ្ញុំកណាកាន់រូបនៅរូបជាប់រូបមកសួរលោកម្ចាស់មកដល់រូបហេតុអីថាមិនមែនហេតុអីថាវាជាຕົកហេតុអីថាវាមិនមែនបោះខ្លួនចាំមើលចាំមើលសក្មណៈគោដំសួរឲ្យប៉ើងម្ដងចេញទៅខ្ញុំចេញពីនឹងទៅចេញទៅគេទៅប្រកាសនៅក្នុងនគរពួកស្ដេចលេខជវីខ្ញុំទៅប្រកាសនៅនគរវេសលីឲ្យស្ដេចលេខជវីខ្ញុំអើបរិជាអង្គណាក៏ដោយមនុស្សម្នាណាក៏ដោយនៅវេសលីនេះបើចង់ដឹងសមណៈគោដំប៉ើងមិនប៉ើងថ្ងៃនឹងទៅជាមួយយើងទៅជាមួយខ្ញុំព្រះអង្គមកនៅដើរប្រកាសសួរវាតាក់ដល់តែសមណៈគោដំឆ្លើយមិនរួចខ្ញុំនៅប្រកាសអញ្ចឹងមនុស្សទាំងឡាយឮអញ្ចឹងអុយក៏ទៅឮគេល្បីថាព្រះពុទ្ធសមណៈគោដំនឹងប្រកែណាបញ្ញាខ្លាំងណាស់ហើយក៏គេល្បីថាសច្ចកៈនៃគ្រុននឹងក៏ប្រកែដែរមិនចម្ពូតធ្វីគ្មានណាឆ្លើយរួចទេឥឡូវគិតយើងនាំគ្នាទៅមើលមើលទៅមើលទៅស្ដាប់មើលតើអស្ចារ្យយ៉ាងម៉េចនេះក៏តាមប្រាប់គ្នាមួយម៉ាត់មួយម៉ាត់នោះក៏ប្រាប់គ្នាមួយម៉ាត់មួយម៉ាត់មានរិទ្ធយោណាប្រកាសញោមមានទួតទួណាប្រកាសតមាត់មួយទៅមាត់មួយមាត់មួយទៅមាត់មួយមកក្រុងវេសលីញោមច្រើនណាស់ស្ដេចលេខជវី500នាក់ញោម500នាក់ហ្នឹងទៅហែហោមជាមួយនឹងសច្ចកៈនៃក្រុនដើម្បីចង់ដឹងថាតើវិទ្យារបស់សច្ចកៈនៃក្រុនហើយនឹងបញ្ហាដែលឆ្លើយតបរបស់ព្រះសមណគោដំក្រាន់បើមួយណាខ្លាំងជាងហើយបើមួយណាសម្បើមជាងជឿអ្នកនោះហើយអ្នកនោះក្រាន់បើហើយនេះក្អេងក្អាងញោមម៉ែពួកចុះគេល្បីហើយតែសួរដើមឈើអត់វិញ្ញាណក៏ប្រភ័យដែរដើមឈើហ្នឹងណាញោមហ្នឹងឆ្លើយមិនរួចទេទៅដល់ឯកោដាគិរសាលាសួរភិក្ខុទាំងឡាយបើពិតលោកម្ចាស់អ្នកបុស្សដល់ចម្រើនតើព្រះគោដំគង់នៅឯណាសួរព្រះអង្គនៅឯកោដាគិរសាលាណាញោមញាតិញោមដែរទៅស្រុកឥណ្ឌាដែរដែរទៅស្រុកឥណ្ឌាដែរអត់ទេហ្នឹងអត់អញ្ចឹងទៅបាច់ទៅបាច់អីទៅចុះទៅដល់ហ្នឹងគេប្រាប់ញោមម៉ែកោដាគិរសាលាហ្នឹងមានសសរស្ដំមួយដែលប្របាទអាសោកបរិជហ្នឹងលោកធ្វើសម្គាល់នៅហ្នឹងអាត្មាបានទៅទេសនានៅកន្លែងនោះនាំធម្មយាត្រាទៅប៉ុន្តែអង្គុយទេសក៏ទេសនៅនោះនៅកន្លែងកោដាគិរសាលានីប្រៃមហាវត្តមានស្រះទឹកមានអីហ្នឹងល្អណាស់ញាតិញោមគួរសម័យនឹកដល់កាលនោះតើវាអស្ចារ្យប៉ុណ្ណាដែលយើងឃើញថ្មឃើញថ្មបៃក្រៀមឃើញអត់អីនៅកកំណោហ្នឹងហើយយើងគិតសម័យនោះតើព្រះដ៏មានពភៈព្រះអង្គគង់នៅទីហ្នឹងយ៉ាងណាយ៉ាងណាគួរកើតសេចក្តីជ្រះថ្លាដល់ឲ្យសិក្សារឿងសាច់រឿងដែលនៅកោដាគារសាលាហ្នឹងរឹតតែយើងសម័យនោះឃើញតែអោគិតទៅសម័យនោះអញ្ចឹងណោណែឥឡូវញាតិញោមចាំគិតណាចាំពិចារណាណាព្រះអង្គលោកគង់ក្រោមដើមឈើកំពុងសម្រាកពេលថ្ងៃនោះសច្ចកៈនៃក្រុនហ្នឹងក៏សួរភិក្ខុថាព្រះអង្គលោកគង់នៅក្រោមដើមឈើក្រោមដើមឈើទីសំងំរបស់ព្រះអង្គតើបានសច្ចកៈនៃក្រុនហ្នឹងនាំស្ដេចលេខជវី500នាក់ហើយមនុស្សទាំងឡាយហ្នឹងទៅលងណែនកន្លែងហ្នឹងញាតិញោមពេញកន្លែងហ្នឹងទៅដល់ព្រះដ៏មានពភៈព្រះអង្គទ្រង់គង់
ធម្មតាញាតិញោមធ្លាប់លើកំពីហើយបើធ្លាប់លើធម្មកថាលោកសំដែងហើយព្រះអង្គមិនដែលចេះទៅក្រាលអាសនៈឲ្យអ្នកណាអង្គុយអីទេអត់ទេបាទមិនដែលចេះទៅប្រើពាក្យសំដីតតៈទទួលអីទេបើព្រះអង្គធ្វើអភិវន្តចំពោះបុគ្គលណាបុគ្គលនោះអត់នៅទេក្បាលញាតិញោមព្រះអង្គញាតិញោមព្រះអង្គនោះលើនៅញោមលើនៅព្រះអង្គនេះមិននិយាយរឿងព្រះអង្គទេជាសាសនាឯងប៉ិននិយាយវិសាវៈព្រះអង្គភិក្ខុធម្មតាសមតិសង្ឃត្រត្រង់ដោយសិល4សិល4នេះគឺសិលសម្បើមផុតលេខញោមសិក្ខាបទ227សិក្ខាបទសាមណេរសិល10មែនប៉ុន្តែលោកមាននាសនង្គៈ10តនកម្ម10សិក្ខាវត្ត75លោកកវិចៈសិក្ខាបទ49ញោមហើយយើងសិល5ឯគេហើយគេអ្នកមានសិលគេមកក្រាលកទេលហើយយើងអង្គុយគេមកកាប់ដងហើយយើងផាត់ហើយគេលើកទឹកត្រីទឹកស៊ីអ៊ីវគេជូនទឹកសុទ្ធយើងហើយយើងអោអញឆ្នាំក្រោយហែមកទៀតទៅលោកចេះទទួលលើទទួលហើយបាត់ទៅលោកវត្តនោះអង្គុយឲ្យថ្មឹងតែកទេលអត់ក្រាលហើយអង្គុយផងហើយយើងគិតមើលគិតយ៉ាងម៉េចសុបាយចិត្តណាអញ្ចឹងអស់ញាតិញោមតាញាតិញោមតើបុគ្គលដែលទាំងពីរនេះមួយណាបានបន់ជាងមើលទៅញោមណែបុគ្គលទាំងពីរហ្នឹងមួយណាបានបន់ជាងនឹងអបយលចឹងហើយកុំងោដូចខ្ទួយមនុស្សយើងមិនចាំបាច់រឿងលោកសង្ឃទេតែមកបន់ហ្នឹងចឹងដែរតែទៅដល់រោងបន់គេមើលម្ចាស់បន់គេអត់មកទទួលចាប់ដើមគិតតែកាលពីទៅប្រាប់បុនអញយកសម្បត្តិដល់ផ្ទះស្អែទៅអញ្ជើញទៀតកំខានណាអ៊ំប៉ាឡោគេមកទេណាអ៊ំជើញទៅផោះបានគ្នាច្រើនបើគ្នាតិចនោះក៏លោកមិនសូវមានអារម្មណ៍ទេដែរទៅបានគ្នាច្រើនណាអ៊ំតែឡមកដល់បុនអាគ្នាវារវល់ញោមទៅឡាទៅទួលភ្ញៀវណេះផងមើលទៅក៏តេលខ្វះផងលោកក៏ចិត្តមកទៀតអីអញណេះផងនោះផងដើមមិនបានមើលយើងឯណារត់ណេះរត់នោះឯងតាំងគិតហោះបានតែម្ដងហ្នឹងឯងនាងអើយមកធ្វើមិនឃើញតែបបោអត់ស៊ីផងឃើញលេបវាមិនចូលអាគេមិនហៅផងទៅលេបអ្មេចទៅនោះដល់ទៅពេលអញ្ចឹងចាប់ដើមគិតអាហ្នឹងរឿងញោមប្រសក់ផងមែនទេញោមប្រសក់ផងរឿងបសក់ហ្នឹងវាច្រើនជាងរឿងលោកលោកមិនសូវសបោទេប៉ុន្តែរឿងញោមផងគេទៅប្រាប់បនញោមគេអញ្ជើញញោមមកបនណែញោមហីលោកយាយអញ្ជើញទៅបនខ្ញុំផងស្ដាប់ធស្ដាប់អីជាមួយគ្នាណាលោកយាយគេទៅអញ្ជើញបនបើគេទៅអញ្ជើញហូបបបអាហ្នឹងចាំងោណែអូនណាខ្ញុំណាថ្ងៃ3កើតខែមករាថ្ងៃ13ធ្នូខ្ញុំអញ្ជើញទៅហូបបបអាហ្នឹងយើងមកចាំទៅហូបត្មងនោះហៅក៏ដោយមហាក៏ដោយចាំហូបប៉ិនតែគេទៅអញ្ជើញយើងអញ្ជើញប៉ុនមែនទេញោមទៅអញ្ជើញប៉ុនណាហើយដល់អញ្ជើញប៉ុនយើងមកដល់អើតាប៉ុនគេមានក្បែរអង្គមព្រះហ៎តបនប្រកាសជាលឺអេតេបេសោភគវិរហង្សម្មាសម្ពុទ្ធោយ៉ាងកេញជាកុសលកម្មាំងឱកាសមិយ៉ាងផន្តេវិសងវិសងបនប្រកាសជាលឺអញ្ចឹងមែនទេញោមណោះអញ្ចឹងយើងមកទៅជាយើងស្ដាប់អុយពុកសំសិលតាវិសងវិសងរខណដ្ឋាយាអូសំសិលតាពុទ្ធហង្សរណង្កច្ចាមិ
អូអញ្ចឹងអីទេបើអត់ឃើញអ្នកដើមបុណ្យប្រកាសជាគេជាប់សុំសិលហើយយើងបាច់ទៅអន់ចិត្តឆ្នាំងឆ្នាក់អីទេចូលទៅសុំគេទៅសាបកិលឺណាសាកេកម្មេចរូបេកេរិសខរតរេអូម្ចាស់បុណ្យគេរវល់ស្ដាប់លោកសូត្រមន្តហើយកំងោអីតោះចូលស្ដាប់គេទៅអានឹងយើងយល់គេហៅយើងមកបុណ្យមែនទេញោមណោះណាញោមណោះណាស់ណាស់ណាស់ញោមខាងនេះណោះអានឹងគេហៅយើងមកបុណ្យអានឹងគេហៅយើងមកបុណ្យស្អាប់លឺបុណ្យមែនចូលមកដល់រោងបុណ្យមួយទៀតលឺលោកផងទេចត្តារោធម្មីវត្តន្តុធគឺពុទ្ធពរទាំងឡាយ4ប្រការចូលមានដល់លោកយាយលោកតាអូលោកផងទេអញ្ចឹងបើម្ចាស់បុណ្យមកក៏មិនអីដែរអញចូលស្ដាប់លោកទេគេសិនអានឹងវាធូរប៉ណ្ណណាស់មិនអញ្ចឹងឯងមកដល់ខ្ទួយមកមកខ្ទួយមកនោះប៉ណ្ណនេះមិននិយាយស្រុកនេះនិយាយស្រុកនោះទេអូស្រុកនេះណាតែចេះងោអញ្ចឹងមែនឯងញោមណោះស្រុកនេះសិនអ្នកបុណ្យមកកណោអូងោទៅមកអញមកដល់ហោងបុណ្យហើយកុំថាឡើយមកជំរាបសួរក្រាន់តែមកតតែកទទួលឲ្យញឹមបន្តិចក៏វាអស់ចិត្តដែរអាហ្នឹងវាពិបាកអាវាកពុបបុណ្យយើងណាញោមណាញោមណាកពុបបុណ្យយើងណាគេហៅយើងមកបុណ្យមិនងាយណាស្រួលហើយញោមណាបុណ្យឲ្យគេហៅអង្អែលទៅយកបុណ្យណាយើងមកគិតដល់ដល់ណាញោមអីចោះរោងគេចេញតើគេមានឲ្យអញចេញឯណាគេចេញរោងតើណាគេចាប់ប្របអីប្របបើឲ្យចេញតាមទៅគេហៅហៅមកបុណ្យសុទ្ធហើយបើគិតដល់ដល់គេហៅឲ្យមកយកសុទ្ធមែនទេញោមគេហៅឲ្យមកយកបុណ្យសុទ្ធអបានសម្បត្តិបុណ្យមួយអទៅមកគេហៅអញយកបុណ្យទៀតតដល់លឺមួយយ៉ាងផាន់ទេវិសងវិសងអាសុំគេទៅសុំមានគេមានតែអ្នកយាយខ្ញុំអញ្ជើញបុណ្យជួចចេញថ្លៃរោងផងមកហ្នឹងមើលបើមកចេញថ្លៃលោករោងផងហើយបបោសុំអាចារ្យ5000អាចារ្យ5000អាហ្នឹងបើលឺអញ្ចឹងបានអត់មកមែនទេញោមណាប៉ណ្ណីគេហៅឲ្យមកបុណ្យគេមានឲ្យចេញទេអត់សតអញ្ចឹងយើងយកទៅសុំសិលសុំគេថ្វាយបង្គំព្រះថ្វាយគេស្ដាប់ធម៌ស្ដាប់គេដល់ល្វេវេគេឃើញទេញោមហើយដល់ពេលបើករណីពិសេសម្ចាស់បុណ្យអត់មកចាញ់ញោមដាច់មែនឲ្យតែដើមបុណ្យបានបុណ្យទេញោមញោមអ្នកដើមបុណ្យទាំងអស់គ្នានេះមែនទេចេញលុយបានបុណ្យចេញលុយបានបុណ្យព្រះមិនមកថ្វាយបង្គំសិលក៏មិនមកសុំលោកក៏មិនខ្ចីស្ដាប់ណាអញចេញលុយទៅដឹងអាចបានណាមែនទេហេសយអន់យើងយើងអ្នកមកទៀតមែនទេញោមសិលសុំលោកទេស្ដាប់វេវេគេទៅឲ្យម៉ែម៉ែគាត់មានតែម៉ែអ្នកដើមបុណ្យទៅឪឪគាត់មានតែឪឯអ្នកដើមបុណ្យហេងសយអត់អស់លុយបានបុណ្យច្រើនជាងអ្នកដើមបុណ្យទៅទៀតអេលុយហ่ะមែនទេញោមណ៎ណាញោមណ៎លុយហ่ะទៀនសិលខ្ញុំបានធ្វើហើយព្រះគុណណៃសូមសាច់ចាអូនទៅបុណ្យនេះណាជូនមេត្តាបៃតាខ្ញុំឃើញខ្ញុំអត់ឮខ្ញុំណាស់ខ្ញុំមកខ្ញុំមកអត់មានឲ្យជូនមេត្តាបៃតាអ្នកដើមបនកំថាមេត្តាបៃតាខ្ញុំខ្ញុំមកអាម៉ែខ្ញុំមកឪខ្ញុំមកអញ្ចឹងយើងមកមានបានចេញថ្លៃរោងណាបបោក៏អត់ចេញស្អីក៏អត់ចេញបានបនមកកណោហេសុយអ្នកចេញអត់ធ្វើអត់អញ្ចឹងស្វាយចន្ទទីអញ្ចឹងនឹងនឹងយើងស្រួលខ្ញុំអញ្ចឹងកុំយកកុំងោខ្ញុំណាស់គេអញ្ជើញមកបនមែនទេខ្ញុំណាស់អ្នកគេអញ្ជើញមកបុណ្យហើយគេអញ្ជើញឲ្យទទួលយកនៅបុណ្យ
ចឹងញោមពេលដែលញោមទៅដល់វត្តប្រសងមិនទទួលញោមកំអន់ចិត្តព្រោះលោកអ្នកមានសិលណាញោមណាលោកអ្នកមានសិលព្រះសង្ឃលោកមិនក្រាលកទេលក្រាលខ្លួនឯងទៅប្រសងអ្នកមានសិលកំប្រើហើយបើមិនប្រើហើយកំអន់ចិត្តនេះលោកមកដល់ផ្ទះលោកកំបើក្រាលកទេលឯងអង្គុយតែទឹកអត់ផឹកបោះកំកំញោមលឺដល់ញោមកំហើយបើលោកណាមកបរិបរៈមកយកចិត្តយកថ្លើមចេះកំត្រេកអរខ្លាំងពេកណាញោមផាត់ទេតាមផ្លូវញោមមកអូយញោមខំមកដល់វត្តអាត្មាឆ្ងាយផងគ្មានអីទេញោមមើលសាលានោះចាស់អើយចាស់ញោមម៉ែអរគុណណាស់ញោមបានអញ្ជើញមកតកទេលអត់ក្រាលផងញោមមើលនៀបបាក់បែកអស់ហើយញោមកំអាត្រេកអរខ្លាំងពេកណាញាតិញោមពេលខ្លះលោកនិយាយវាចូលទៅក្នុងបាបពធ5កុហានាកុហកដល់រឹក2លក្ខណាលៀបផេនិងលៀបផឹងនិចកឹងសណតាយើលៀបតាក់លៀបអានឹងព្រះហាមដាច់ខាតណាញោមញោមអ្នកធ្លាប់ដួសដឹងហើយមិនសូវមានអង្គណាហ៊ានទេរឿងហ្នឹងឯងព្រោះខ្លាចគេដឹងរឿងយើងតែអាត្មានេះនិយាយឲ្យញោមហ្នឹងដឹងកុំឲ្យញោមភ្លេចគិតថាអញលោកនេះនិយាយផ្អែមលោកនេះយកចិត្តអញចូលចិត្តតែលោកហ្នឹងឯងបើលោកនោះមុខឲ្យកញ្ញើជាពិសេសប៉ាឡោក្នុងដំណងហើយលោកទេមកកណោញោមរហូតប៉ាឡោមុខកញ្ញើអានឹងកុំកំអាលនេះមិនមែនអាត្មាថាអីទេប៉ុន្តែកុំអាលគិតខ្លួនឯងឥន្ទ្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងកើតមកជាមនុស្សទាំងស្រីទាំងប្រុសវាមិនដែលចេះឯងមែនមែនញោមឥន្ទ្រីឆ្វេងស្ដាំចក្ខិន្ទ្រីសោតិន្ទ្រីឃានន្ទ្រីជីវហិន្ទ្រីកាយិន្ទ្រីនិងមនន្ទ្រីឆ្វេងស្ដាំរបស់យើងកុំចាំគេប្រាប់ភ្នែកមើលតិចស្ដាប់មាត់ពោស្ដីណាញាតិញោមណាមើលឲ្យសពជ្រុងសពជ្រោយហើយយើងគិតវិភាគទៅតាមហ្នឹងថាតើវាសមទេតើវាតំណងទេតើវាពិសេសទេតើវាអស្ចារ្យទេពេលដែលខ្ញុំលោកយកមកយកចិត្តអញ្ចឹងយើងគិតពិចារណាមើលព្រះបែរមកព្រះវិញញោមបែរមកព្រះសច្ចកៈនៃគ្រុនមកទៅព្រះអង្គគង់ក្រោមដើមឈើទៅពង្អើយហើយស្ដេចលេខជវី500ព្រះអង្គមកទៅព្រះអង្គមិនទៅប្រើពាក្យរយៈតៈអើយអញ្ជើញអង្គុយតថាគតរត់ទឹកក៏អីឲ្យសោយសិនតថាគតក្រាលក៏ទេអត់ទេព្រះអង្គគង់នឹងហើយបានព្រះអង្គទ្រង់បន្លឺណាបងព្រះអង្គបើទ្រង់ពោលតបណាមនីសច្ចកៈនៃគ្រុនអ្នកមកដោយបំណងអ្វីចូលញាំងបំណងនោះឲ្យសម្រេចចោះណាព្រះអង្គដឹងអញ្ចឹងណាញាតិព្រះដឹងថាសច្ចកៈនៃគ្រុនមកដោយបំណងចង់សួរព្រះចឹងបើសច្ចកៈនៃគ្រុនឯងមកដោយបំណងអ្វីចូលញាំងបំណងនោះឲ្យសម្រេចចោះបំណងអីដែលមកបំណងអីបំណងសួរមែនទេញោមមកបំណងសួរបានសច្ចកៈនៃគ្រុនដឹងថាបបិទ្ធសមណៈគោដំនិយាយយើងឆ្លើយតែចេញឈ្មោះទៅសិនឆ្លើយទេញោមបបិទ្ធប្រគោដំឃើញទេឧទាហរណ៍ណាបបពិតនិគុណម្ចាស់អានឹងមិនសូវឆ្លើយទេមែនទេញោមណបបពិតលោកប៉ាឡោអានេះរៀងឆ្លើយទេមែនទេញោមមែនញោមឧទាហរណ៍គេថាឧទាហរណ៍យាយឈ្មោះយីនីតែនៅនេះមានយីនីឧទាហរណ៍ណាលោកយាយអានឹងមិនសូវអីហ្នឹងមែនទេលោកយីនីតាណាហ្នឹងយីនីហ្នឹងរៀងឆ្លើយទៅយាយទៀតញោមនោះអញ្ចឹងបានម៉ែឪញោមអាត្មាឬក៏យាយអាត្មាឯងប្រាប់ណាកូនណាចៅបើត្រូវនិយាយជាមួយគេកុំប្រើឈ្មោះតាតាណាកុំតាសុកតាណាតាសុកអាហ្នឹងវាឆ្លើយអញ្ចឹងបើតាទៅតាតាណាពូសំអាហ្នឹងដូចឆ្លើយតាពូទៅបានហើយ
បើគេនៅហ្នឹងបានយើងនិយាយថាអូយមិញខ្ញុំជួបឧសំឧសំគាត់ទៅផ្សារអីចឹងទៅឃើញទេញាតិញោមហើយខ្ញុំជួបមិញជួបអ៊ីមីម៉ៃអ៊ីមូសអ៊ីមូសនោះហើយខ្ញុំជួបគាត់អាហ្នឹងពេលដែលគេមិននៅថាឈ្មោះវាមិនសូវអីទេប៉ុន្តែបើជួបមុខគេនិយាយឈ្មោះដូចរៀងឆ្លើយសក់ញោមថាចឹងដែរតែញោមអីញោមប្រាប់កូនចាស់ថាចឹងដែរតែដោយគ្នាដល់ទៅសច្ចកានេះគ្រុឌថាបបពិតបកោដំរៀងឆ្លើយហ៎រៀងឆ្លើយដាក់ព្រះទេបបពិតបកោដំព្រះអង្គដឹងពីចំណុចដែលខ្ញុំព្រះអង្គមកនេះគឺព្រះអង្គអស្ចារ្យមែនដឹងតែខ្ញុំព្រះអង្គមកនេះបំណងអ្វីនឹងអស្ចារ្យបបិទ្ធបកោដំខ្ញុំព្រះអង្គឮសាវកព្រះអង្គថាព្រះអង្គនឹងទូលមានចំពោះសាវកថារូបមិនទៀងវេទនាមិនទៀងសញ្ញាមិនទៀងសង្ខារមិនទៀងវិញ្ញាណមិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណយតុរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជារបស់យើងបបិទ្ធបកោដំអ្នកមានសំអាងអ្វីបានហ៊ានថាដូច្នោះពេលនេះខ្ញុំព្រះអង្គមកនេះមកដោយរូបនិយាយជាមួយព្រះអង្គនិយាយដោយរូបហេតុអីបានថានឹងមិនមែនហេតុអីបានថាមិនទៀងខ្ញុំព្រះអង្គថាមកគឺមកខ្ញុំព្រះអង្គសច្ចកៈនៃក្រុនគឺសច្ចកៈនៃក្រុនហេតុអីមិនទៀងបកោដំដល់ចម្រើនចូលបកស្រាយចំណុចនេះឲ្យខ្ញុំព្រះអង្គបានស្ដាប់ផងហេតុអីបានថាមិនមែនបើមកដោយខ្លួនខ្ញុំព្រះអង្គអញ្ចឹងពេលបានព្រះដ៏មានវិភាកព្រះអង្គត្រាស់ថាមនាលអគិវេសនៈហៅឈ្មោះមួយទៀតយកមនាលអគិវេសនៈអ្នកសម្គាល់ដូចម្ដេចឧទាហរណ៍ព្រះបាទព្រះរាជាដែលឡើងគ្រងរាជដោយបានអភិសេកជាស្ដេចផែនដីព្រះបាទបសេនតិកោសលបច្ចៅក្រុងសាវត្ថីព្រះបាទពំអាចិត្តសតុវេទេហិបុតបច្ចៅក្រុងដែនមគធៈលោកមានសិទ្ធិអំណាចរឹបអោសទ្រព្យសម្បត្តិនណាក៏បាននិរទេសនណាចេញអំពីនគរក៏បានសម្លាប់នណាចោលក៏បានដោះលែងនណាឲ្យមានសេរីភាពក៏បានមនាលគិវេសនៈសម្រាប់ខ្លួនយើងវិញយើងអាចធ្វើអ្វីក៏បានបញ្ជាអ្វីក៏បានតែមិនអាចរឹបអោសយករូបល្អបានទេមិនអាចរឹបអោសឬក៏នេរទេសអារូបមិនល្អឲ្យចេញផុតបានទេមនាលគិវេសនៈព្រះជាមានសិទ្ធិដេញមានសិទ្ធិហៅមានសិទ្ធិមកមានសិទ្ធិសម្លាប់តែខ្លួនឯងតើមានសិទ្ធិហាមឃាត់ស្បែកមិនឲ្យជ្រួញទេតើមានសិទ្ធិហាមឃាត់សក់កុំឲ្យស្កូវទេតើមានសិទ្ធិហាមភ្នែកកុំឲ្យស្វាំងទេតើមានសិទ្ធិហាមកម្លាំងកុំឲ្យខ្សោយទេតើមានសិទ្ធិហាមតិចកុំឲ្យថ្លង់ទេមនាលគិវេសនៈតើដំណោះស្រាយនេះអ្នកឆ្លើយដូចម្ដេចចូលឆ្លើយប្រាប់តថាគតផងព្រះរាជាមានសិទ្ធិមែនទេមែនទេញាតិញោមមានសិទ្ធិទេតែព្រះអង្គមានសិទ្ធិត្រឹមអាណាខេត្តរបស់ព្រះអង្គឧទាហរណ៍បដ ாய் 100គីឡូតតឹង50គីឡូអញ្ចឹងព្រះរាជាអង្គហ្នឹងមានសិទ្ធិនៅក្នុងតែកំឡុងពេលហ្នឹងទេតែព្រះរាជាអង្គខ្លះត្រូវមានសិទ្ធិអាណាខេត្តរបស់ព្រះអង្គផ្សេងទៀតពជាបានរឹបអស់បានទាំងអស់ដោយនៅក្នុងសាវត្ថីទំហំដីធំដែនមគធៈទំហំដីធំបបាទបសេនតិកោសលមានសិទ្ធិក្នុងទឹកដីសាវត្ថី
ព្រះបាទអាចារ្យសតុវេតេហើយបុតមានសិទ្ធនៅក្នុងដែនមគធៈរឹបអស់បានអញ្ចឹងទំហំដីនឹងធំណាស់ចុះប្រហែលរូបយើងប៉ុណ្ណឹងអត់មានសិទ្ធលើប៉ុណ្ណឹងផងតែយើងថាក្រាន់បើយ៉ាងដូចម្ដេចរូបបើគេថាដើមធូង5ហាត់អត់គ្រប់5ផងណាមែនទេញោមណោះតមហាត់តឹងហ៎ហើយបើគេថារូបនឹងវាធំដូចមិនធំអីផង1ម៉ែត្រជាងកន្លះបន្តិចនោះខ្លះ1ម៉ែត្រកន្លះទៅខ្លះ1ម៉ែត្រអត់បានកន្លះផងអាខ្លះ1ម៉ែត្រលើសកន្លះទៅបាទក្រាំងវាវែងវែង2ម៉ែត្រទៅហើយខ្លះបាន1ម៉ែត្រ50នោះខ្លះអត់ចង់គ្រប់ម៉ែត្រផងក៏ទើកតិលក៏តាញ់ដើរអាចកេះនៅជាមួយស្មាស្មានៅជាមួយចកេះទៅក៏មានមែនទេញោមណោះខ្លះខ្លួនវែងទៅក៏គូតខ្លីមកអាខ្លះក៏គូតវែងខ្លួនខ្លីទៅអាខ្លះត្រង់ធ្លុយដោយទៅសអទៅរត់តែរៀងឃើញមូលដោយបាវស្រឹងក៏មានមែនទេញោមណោះនឹងហើយតែប៉ុណ្្នឹងផងអ្នកឯងអត់មានសិទ្ធផងព្រះជាដែនដីទាំងមូលព្រះអង្គមានសិទ្ធដកបានហូតបែបចុះខ្លួនឯងតែប្រវៃហ្នឹងមានសិទ្ធទេមើលមើលមានសិទ្ធទេសិទ្ធហាមស្បែកមិនឲ្យជ្រួញបានទេមានសិទ្ធកុំឲ្យភ្នែកស្វាំងបានទេមានសិទ្ធហាមសក់កុំឲ្យស្កូវបានទេមានសិទ្ធហាមទជាកុំឲ្យថ្លង់បានទេមានសិទ្ធហាមកម្លាំងកុំឲ្យថយបានទេបើអត់បានទេអានោះដែលមិនទៀងនោះអានោះមិនមែនបោះខ្លួននោះមនីឡាគីវេសនៈចូលឆ្លើយមកឆ្លើយមានរួចណាខ្ញុំឆ្លើយអត់រួចផងមានឆ្លើយរួចហើយណាអត់ផងបងសួរម្ដងទៀតមនីឡាគីវេសនៈសំណួរដែលតថាគតសួរទៅបើអ្នកនោះឆ្លើយមិនរួចមានតែ3ដងប៉ុណ្ណោះបើមិនដូច្នោះទេក្បាលរបស់អ្នកនោះនឹងបែក7ចម្រៀកចូលឆ្លើយមកដែលអ្នកមកសួរតថាគតថាហេតុអីមិនមែនបោះខ្លួនរូបនឹងជាប់សោះហេតុអីអានោះមកថាជាຕົកបើស្ដេចលេខជវីសបាយហូតហេតុអីបានថាຕົកហេតុអីបានថាមិនមែនបើវានៅជាមួយនឹងយើងរហូតហេតុអីឥឡូវមនីឡាគិវេសនៈចូលឆ្លើយមកឆ្លើយមានរួចឯណាវាសបាយសបាយមែនប៉ុន្តែអានោះវាហាមកើតមែនមែនទេញោមណោះមែនទេមើលមានញោមណាហាមស្បែកកុំឲ្យជ្រួញបានទេអត់ទេនេះឥឡូវប៉ាឡោយើងស្បែកតឹងជាងញោមហ៎តែនៅចាំមើល20ឆ្នាំទៀតមើលឥឡូវនេះគៀនគៀននេះវាជ្រួញដែរតែញោមណាសើចអាត្មាថត់ទូសាខ្លួនឯងឲ្យសើចលេងលេងជ្រួញគេនេះដែរតានោះហើយអានោះហាមបានណោះថាវាមិនមែនបោះខ្លួនវាជាអនត្តាបានយើងវាខំមិនឈ្នះវាណាមែនទេញាតិញោមព្រះជាអាណាខេតធំណាព្រះអង្គគ្រប់គ្រងបានប្រហែលយើងប៉ុណ្ណឹងគ្រប់គ្រងមិនបានផងតែយើងថាក្រាន់យ៉ាងម៉េចទៅសូមអនុមោទនា58នាទីហើយអញ្ចឹងសូមស្លេះប៉ុណ្ណេះសិននិងបន្តនៅវេលាថ្ងៃក្រោយទៀតណាញោមណាមានចំណុចលើសលោះខ្វះខាតយ៉ាងណាញាតិញោមមេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះមិននឹងចាប់លើកបុណ្យកុសលបាលមានប្រគេនប្រគុណម្ចាស់ជូនញោមញាតិពុទ្ធបរិស័ទទាំងអស់បានសុខបានចម្រើនទីបំផុតនៃជាតិរួចចាកទុក្ខទាំងពួងសូមអនុមោទនាអយ៉ាងសង្ឃិពេនៈសមត្តាធរទេសនាសំដែងអំពីពុទ្ធជ័យមង្គលគាថាទី6សន្និមត់ថាស្លេះប៉ុណ្ណេះសិនអេវាំងញោមស្ដាប់តិចទៅក្នុងពុទ្ធជ័យមង្គលគាថាទី6បងសំដែងចំពោះសច្ចកៈនិក្រុនសច្ចកៈនិក្រុននេះគ្មានអ្នកណាដល់អញមកចម្ពូទ្វីបគេថាអញ្ចឹងណាញោមគ្មានអ្នកណាដល់អញអញនិយាយមិនមែនខ្ញុំទេណាគ្មានអ្នកណាដល់អញប
បាននេះតាមចម្ពោះទ្វីបនេះអញនឹងឲ្យសម្បើមជាងគេឃើញទេញាតិញោមអញ្ចឹងសច្ចកៈនៃក្រុនហ្នឹងប៉កែបងបង4នាក់ស្រីស្រីនាងនាងឧបចាឡានាងបដាចាឡានាងលោលានាងសិលាវេតកាប៉កែដូចគ្នាប៉ុន្តែក្រោយមកត្រូវព្រះសរីបុត្រលោកបំបាក់នៅតិថិនឹងទៅចូលបួសអស់ទៅនៅសល់តែប្អូនប្រុសមួយសច្ចកៈនិក្រុនក្នុងធរពីហុងខ្ញុំធ្លាប់ឮធ្លាប់ឮលោកសោតព្រះមនិនប៉ិនអ្នកប្រាជ្ញរឿងរឿងស្ងាច់ដោយបញ្ញាចាញ់សច្ចកៈនិក្រុនក្រៅពុទ្ធវិន័យអព្យាស្រ័យលះបង់ពាក្យស្ត្រង់តាមគប់ចៃសរសើរខ្លួនឯងក្រៃលើកកម្ពស់ដោយដងតុងខ្ញុំធ្លាប់ឮមែនទេខ្ញុំណោះតបលើលោកសោតដែរនឹងលើកដូចដងតុងលើកកម្ពស់ខ្លួនឯងបង្កើតមោះងងឹតដោយពលឥតពាកទៀងត្រង់នឹងថាព្រះនឹងយ៉ាងនេះថាព្រះនឹងយ៉ាងនោះអញ្ចឹងដល់ចម្ពោះទ្វីបគ្មានណាដល់គាត់នឹងទេគាត់ដល់អស់ហើយព្រោះបញ្ហាកម្មដែលលើកទៅសួរមកប៉ាន់បញ្ហាគ្មានណាឆ្លើយរួចមួយផងអញ្ចឹងល្បីសៀបសៀបមកតែឯងដូចព្រះសមណគោដំប៉កែឆ្លើយចូលទៅរកព្រះខ្ញុំព្រោះគាត់នឹងមនុស្សធម្មតាអត់ហ៊ានប្រឈមមុខជាមួយទេញាតិញោមបើសំណួររបស់សច្ចកៈនៃក្រុនសួរទៅហើយតែឆ្លើយមិនរួចអត់បានទេនៅអត់សុខទេអញ្ចឹងសំណួរគាត់នេះបើសួរទៅដើមឈើអត់មានវិញ្ញាណទេតើគាត់ដើមឈើនឹងនៅអត់សុខដែរក្រុមជួយបើប៉កែសំបើមកចឹងកាត់តរព្រះបរមសម្ពុទ្ធកាលនឹងព្រះអង្គគង់នៅកោដាគារសាលាព្រៃមហាវ័ននៅទីបក្រុងវេសាលីណាបើសប្ដងៃនឹងមានវត្តខ្មែរមួយនៅនឹងវត្តខ្មែរវេសាលីដែលកសាងនៅនឹងហើយគណៈធម្មយាត្រាកាលណាទៅដល់នឹងគឺចូលទៅដល់កោដាគារសាលាហ្នឹងហើយមានសសរស្ដំមួយនៅស្អាតជាងគេញោមសសរស្ដំនៅឯវេសាលីហ្នឹងកន្លែងហ្នឹងអញ្ចឹងព្រះអង្គគង់នៅកន្លែងហ្នឹងគង់នៅកន្លែងហ្នឹងសច្ចកៈនិក្រុននេះឃើញសាវកព្រះអង្គអសិជីលោកនិមន្តទៅបិណ្ឌហ្នឹងញាតិញោមហ្នឹងនិមន្តទៅបិណ្ឌដើរទៅកាត់ទៅសួរទៅមកមើលលោកម្ចាស់ខំបួសកោទាំងសក់អស់អាលិញត្រត្រូវស្បង់ជីវរសីក៏មិនធ្វើដែរដើតែសំបានអ្នកស្រុកតើសាស្ត្រារបស់លោកម្ចាស់ប្រក្រតីរបស់សាស្ត្រាលោកម្ចាស់តែងតែទូលមានដូចម្ដេចសួរអញ្ចឹងញោមញោមសួរអញ្ចឹងណាបើចឹងបានព្រះអសិជីថាសាស្ត្រាអាត្មាលោកទូលមានថារូបវេទនាសញ្ញាសង្ខារវិញ្ញាណជារបស់មិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាទុក្ខរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនមែនជារបស់ខ្លួនសាស្ត្រាអាត្មាទូលមានអញ្ចឹងឯងអូប៉ុណ្ណឹងឯងអើបើប៉ណ្ណឹងអីទេចាំមើលខ្ញុំកណាទៅសួរដល់កន្លែងហ្នឹងមកប៉ណ្ណឹងគាត់នេះក៏កាន់យកភ្លៀងតាត្រឹមតែព្រះ
សម្មណៈគោដំប៉ុណ្ណឹងសួរប៉ុណ្ណឹងរឿងប៉ុណ្ណឹងពន្យល់ប៉ុណ្ណឹងហើយថាឯងនឹងជាសាស្តាដឹកនាំសាសនាមួយដែរថារូបនឹងវាមិនទៀងថារូបនឹងវាជាຕົកថារូបនឹងវាមិនមែនរបស់ខ្លួននៅលើកោបសំបែរជាមកពោលថាអញ្ចឹងណែគាត់នឹងចង់ប្រឆាំងជាមួយព្រះថាអញ្ចឹងឯងញោមបានន័យថាភ្នែកជាប់ភ្នែកឯងតែមិនមែនរបស់ខ្លួនហ្មិចធ្មេញជាប់មាត់ឯងបែរជាថាមិនមែនរបស់យើងយ៉ាងម៉េចស្បែកជាប់ខ្លួនថាមិនមែនរបស់ខ្លួនយ៉ាងម៉េចអេសមណៈគោដំចេះតែទូលមានសាវកតែហ្មងថាឲ្យព្រះអញ្ចឹងឬឯងញាតិញោមកំពុងលួងហ្នឹងថាព្រះអញ្ចឹងអញ្ចឹងក៏ដើរចូលទៅក្នុងនគរហើយប្រកាសហៅស្ដេចលេខជវី500នាក់ប្រកាសហៅមនុស្សទាំងឡាយនៅក្នុងវេសាលីហ្នឹងឲ្យមកស្ដាប់ចាំមើលចាំនាំគ្នាមកស្ដាប់ព្រះអង្គណាមកស្ដាប់សាមណគោដំឆ្លើយមិនរួចទេខ្ញុំព្រះអង្គសួរហើយមនុស្សទាំងឡាយល្បីសច្ចកានៃគ្រុឌហ្នឹងថាប្រកែណាញោមតែប្រកែសួរគ្មានណាឆ្លើយហើយក៏គេល្បីថាសាមណគោដំក៏ជាសាស្ដាចារ្យឯងរាល់បញ្ហាកម្មអីក៏ព្រះម្ដាយឆ្លើយតល់ណាញាតិញោមគេល្អមើលគេនេះគេនាំគ្នាមាត់មួយមាត់ពីរតំណាលចុះតំណាលឡើងតែថ្ងៃនេះមានរឿងល្អមើលហើយសច្ចកៈនិក្រុនសួរសមណគោដំនៅវាតៈទាំង1000ហើយសមណគោដំឆ្លើយរួចមួយរួចអានឹងដឹងហើយដឹងហើយនោះដឹងគ្នាហើយនាំគ្នាភ្លុកទឹកភ្លុកដីទៅសំដៅកោដាគិរសាលាព្រៃមហាវ័ននេះញោមបាទនឹងកាលនឹងយើងកើតមិនទាន់ទេបើសិនតែកើតទាន់មិនដឹងតើអស់ចាយ៉ាងម៉េចទេមែនទេញោមបើគ្មាននិស័យកើតទាន់ព្រះតែក៏មាននិស័យបានរៀនធម៌ព្រះញោមបានស្ដាប់ធម៌ព្រះអាត្មាមាននិស័យបានត្រត្រងស្បង់ជីវររបស់ពុទ្ធសាសនាដែរអត់បានទាន់មិនមាននិស័យមែនទេញាតិញោមដល់ហើយបើអ្នកអត់និស័យទាន់ទាំងវត្តទាន់ទាំងសាសនាអត់ទៅខ្ចីខ្វល់ទៀតផងដូចរាល់ថ្ងៃអញ្ចឹងក៏មានអញ្ចឹងដែរធោធោទៅខ្ជិលសម្រាប់សัตว์នេះសบายលក់ចង់ងប់មែនទេញាតិញោមធោធោខ្ជិលសិលក៏សិលខ្ជិលចាក់ក៏ទុយលេខសบายចង់ងប់បាទឥឡូវមែនតាអ្នកសុំសិលអ្នកអត់សុំអ្នកសុំក៏តែចាក់ដែរបាទនេះនិយាយស្រុកគេណាស្រុកយើងនេះគ្មានទេនេះស្មាននិយាយស្រុកគេនោះទេបាទសុំសិលលេងលេងកតុយលេងស្រុកយើងសុំសិលមិនទៅហ៊ានលេងយ៉ាងច្រើនក៏ប្រាប់យកសោកគេតិចតួចណាមែនទេញោមណាបាទមិនចាក់ហ្នឹងហើយសិលល្អខេត្តតកែវយើងនោះណោះកន្លែងគេផ្សេងបាទមិនសូវល្អតើតែទៅដល់ញាតិញោមនាំគ្នាភ្លុកទឹកភ្លុកដីទៅដល់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទៅដល់សួរភិក្ខុទាំងឡាយភិក្ខុទាំងឡាយប្រាប់ថាប្រសាសនាគង់នៅឯប្រកណ្ណកតនេះចូលទៅដល់ព្រះអង្គគង់ចាំនៅមុខប្រកណ្ណកតហ្នឹងញាតិញោមគង់ចាំទៅដល់ក៏គ្មានព្រះអង្គគ្មានទៅងើបឡើងទទួលក្រាលអាសនៈតែតទៅលេទេព្រះអង្គគង់ធម្មតាអញ្ចឹងសច្ចកៈនិក្រុនហ្នឹងរៀងមានអ្នកព្រោះទៅណាមកណាសំបីតែស្ដេចក៏ក្រោកទទួលហ្នឹងញាតិញោមណាណាសំបីតែស្ដេចលេខជវីហ្នឹងគឺក្រោកទទួលអាសនៈក្រាលត្រៀមត
ែមកចូលកាន់សំណាក់សមណៈគោដំតើស្អីក៏បើមិនក្រោកទទួលក៏ហីចុះព្រោះគួរមានអាសនៈមួយក៏ដល់អង្គុយអត់ទៀតគឺតែមនុស្សសមណៈគោដំឆ្មើងមែនក៏នឹងថាអញ្ចឹងឯងយកថាព្រះអញ្ចឹងហ្នឹងហើយឆ្មើងណាស់តាមពិតមិនមែនតែព្រះទេព្រះអង្គជាបិតាវិវត្តដាក់កូនចៅព្រះអង្គសាវកព្រះអង្គសទូលមានអញ្ចឹងអត់មានត្រូវធ្វើអភិវន្តនកិច្ចគោរពអ្នកណាទេបើចូលបោះគោរពតាមភាសាប៉ុណ្ណោះបាទសប្តាហ៍ថ្ងៃនោះធម៌វិន័យព្រះអង្គប្រាប់អញ្ចឹងប៉ុន្តែណាស់តែមនុស្សធ្វើខុសធ្វើមលឹះធម៌វិន័យហ្នឹងមែនទេញោមណ៎ចូលទៅដល់វត្តតាមស្រួលលោកភ្លេចខ្លួនទៅកាត់ដូងមកបសក់ផាក់ទៀតតាមស្រួលគេភ្លេចខ្លួនឯងនេះញោមមកខ្លប់ឃើញតែដល់អាចារ្យអតិកាសាក់ស្ដាំឆ្វេងនោះដូចតារៀងទីផ្សារខ្លាំងពេកទៅតើតំណែងខ្លាំងពេកទៅភ្លេចក្រាលកទេលោកញាតិញោមអង្គុយទៀតក៏មានដែរតាមស្រួលកាត់ដូងដើរចែកញាតិញោមតាមតុកហូបលើកទឹកសុទ្ធឲ្យហូបបើចឹងទៅភ្លេចទៅឯងជាកូនចៅរបស់ព្រះមនុស្សឆ្មើងទៅដល់ណាមធ្វើអីអត់ទៅគង់ឲ្យស្ងៀមតែណាស់ដល់ភ្លេចហ្នឹងមែនទេញោមណោមែនមែនជឿទេហើយញាតិញោមចឹងដែរភ្លេចដែរភ្លេចទៅដល់លោកអត់សូវវត្តរស់លោកអត់ឃើញក្រាលកទេលឲ្យអង្គុយលោកអត់ឃើញកាត់ដូងឲ្យផឹកអត់ឃើញលើកទឹកឲ្យផឹកចង់ខឹងអីលោកវត្តនេះនោះឆ្មើងហើយកាត់ទៅវត្តនោះកាត់ដូងឯងផឹកផងក្រាលកទេលឯងអង្គុយផងញឹមញាមចេះនិយាយលួងឯងមកវត្តនេះនោះថ្មឹងលោកនេះនេះពេលខ្លះភ្លេចដែរដែរមែនទេញោមដល់ញោមពេលខ្លះភ្លេចណាភ្លេចនឹកឃើញគិតស្មានតែកន្លែងដែលគេទទួលនឹងថាល្អតាមពិតលោកខំទទួលលោកខំតាលោកអ្នកមានសិលឯងអត់សិលផងដឹងអីឯងចោះនៅរੂខំតាអតែនៅយើងនេះមិនមែនចឹងឯណាឯងហ្នឹងហើយទៅទៅញោមវត្តលោកមិននិយាយរអត់ទៅប្រហែលព្រះមិននិយាយរផងប្រហែលលោករាល់ថ្ងៃមានទៅឲ្យឯងព្រះកូនព្រះទៅមែនទេញោមណោះនៅព្រះមិនទៅនិយាយដល់ណាណែមកបំណងអីបើតែមកបំណងថ្វាយទៀនចូលធ្វើទៀននឹងឲ្យសម្ដេចចាស់ព្រះអង្គអត់មានទៅក្រោកទទួលទៅក្រាលអាសនៈទេព្រោះព្រះសង្ឃជាស្រែបុណ្យមែនមែននេះនេះព្រះសង្ឃស្រែបុណ្យទេស្រែណាហើយឥឡូវមើលញោមមើលតាំងពីដើមមកដល់ឥឡូវហ្នឹងតើស្រែរត់រពូជឬពូជរត់រស្រែបាទពូជរត់រស្រែគេរកកលែងសាព្រោះមិនមែនស្រែរត់រពូជទេប៉ិនតែយើងមកភ្លេងឲ្យស្រែរត់រពូជមកកណោណាណាញោមណាមានខ្លះកណ្ដាប្រជុំហើយអូស្រែគេខំណារឿងសំផងជីកផងស្អីស្អីផងទៅលេងនោះញោមញោមវត្តទៅជួយឧបត្ថម្ភស្រែទៅដល់ហ្នឹងញោមកុំភ្លេចណាកថាណាញោមអត់មានអីទេវត្តអាត្មាក្រអើយក្រហើយយើងចឹងណាភ្លេចនឹកឃើញអាពូជមកដល់អាស្រែមកដល់ផ្ទះក៏នឹកឃើញនឹងអរដែរបានគេមកសុំនឹងឲ្យត្មងវត្តខ្លះមិនដែលចេះឃើញសិគ្រីតណាចេះសុំណែវត្តហ្នឹងល្អសិគ្រីតចេះសុំតាមតណើនឹងទៅប៉ុនអត់ដឹងណាអត់ដឹងខ្លួនហ្នឹងចឹងបានតែពេលខ្លះញោមភ្លេចញោមកុំភ្លេចយ៉ាលើឯងញោមអន្ត្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងក
កើតមកជាមនុស្សទាំងស្រីឬប្រុសវាមិនដែលចេះឯងមែនមែនអន្ត្រីឆ្វេងស្ដាំកំចាំគេប្រាប់អន្ត្រីណាចក្រិនត្រីសោតន្ត្រីខៀនន្ត្រីជីវហន្ត្រីកាយន្ត្រីនិងមនន្ត្រីអញ្ចឹងអន្ត្រីហ្នឹងឆ្វេងនិងស្ដាំហ្នឹងកុំបាច់គេប្រាប់មើលកុំមកគេថានិយាយាលោកវត្តហ្នឹងល្អកាត់ដូងឲ្យផឹកណាហឺល្អណាស់ណាយាយអត់ដឹងទេកទេលោកក្រាលឲ្យយើងយើងទៅដល់ចាប់តែអង្គុយទេមកមិនមែនដូចលោកវត្តនិយាយឯងស្អីទៅដល់រហូតតែកទេអង្គុយមួយអត់បានផងណាឃើញអង្គុយឲ្យថ្មឹងចង់ប្រសក់ណាថ្វាយគុំថ្វាយថ្វាយអត់អង្គុយឲ្យថ្មឹងហើយយើងពេលខ្លះអន្ត្រីឆ្វេងស្ដាំចាំតល់ឲ្យគេប្រាប់អញ្ចឹងវាមិនកើតទេរៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដែងមែនទេញ៉ែនអូរៀនទាំងស្ដីរៀនទាំងស្ដាប់ហើយរៀនទាំងមើលតើអាកន្លែងហ្នឹងវាត្រូវទេវាសមទេវាតំណងទេតែមនុស្សយើងវាមានទម្លាប់អញ្ចឹងចាំតែគេសរសើរចាំតែគេទទួលលើរឿងអអញ្ចឹងបាទឥឡូវហ្នឹងប៉ុនមួយមួយហ្នឹងតលយោម្ចាស់ប៉ុនហ្នឹងទៅឈរ4 5នាក់នៅមុខរោងប៉ុននោះឲ្យគេមកអាថ្វាយអង្គមគេសាភះគេជំរាបសួរគេហើយកាលណាមិនជំរាបសួរមិនសាភះអញ្ចឹងទៅអ្នកមកហ្នឹងមិនឃើញហ្នឹងងទៅវិញបាត់ហ្នឹងក៏មានអញ្ចឹងដែរប៉ានេះមិនមែនស្រុកយើងទេណាស្រុកគេតើអញ្ចឹងតើល่ะម្ចាស់បុណ្យហ្នឹង3 4នាក់ទៅអង្គុយទៅឈរនៅហ្នឹងអ៊ំអ៊ំជំរាបសួរអ៊ំជើជើចូលអ៊ំអ៊ំជើចូលអ៊ំអត់មានតែអញ្ជើញមុខហើយមកដល់ក្នុងនេះកន្លែងគេចូលបច្ច័យនៅ2 3នាក់ទៀតហាអ៊ំជើហូបបបអ៊ំហូបនំចកអ៊ំបបអ៊ំតើតែអញ្ចឹងបើមិនអញ្ចឹងទេក្រែងលោមមានអ្នកងើត្រឡប់ទៅវិញមែនមែនញាតិអ៊ំតែតកែយើងគ្មានទេមិនមានទេសិតអ្នកល្អទាំងអស់យល់ព្រោះកាលគេទៅអញ្ជើញញោមគេអញ្ជើញធ្វើអីមើលគេទៅអញ្ជើញធ្វើអីគឺគេទៅអញ្ជើញប៉ុនជូនសបត់មកស្លាក់ចឹងអ៊ំបងចែខ្ញុំអញ្ជើញទៅប៉ុនថ្ងៃ9កើតខែមករាហើយលោកប៉ាឡោគេមកទេអញ្ជើញទៅផងអញ្ជើញទៅប៉ុនខ្ញុំឲ្យបានគ្នាច្រើនតិចទៅលោកមានអារម្មណ៍ទេហើយបើទៅគ្នាតិចនឹងដូចមិនសូវសមអញ្ជើញផងឲ្យមកស្លាក់នោះមកស្លាក់នោះមកស្លាក់ទៅសប្រាប់ទាំងអស់មែនទេញាតិអ៊ំតលគេអញ្ជើញញោមប៉ុនញោមខ្លះភ្លេចស្មានតែគេអញ្ជើញឯងមហោបបោតលមកដល់គេជាប់កិច្ចប៉ុនចិត្តស្វាយមកគុំព្រះគេជាប់រវល់នៅហ្នឹងសំសិលជាប់នៅហ្នឹងសោតមុនចម្រើនបរិទ្ធស្ដាប់ធម៌អីគេជាប់នៅហ្នឹងឯងនេះមកដល់អត់មានឃើញណាទទួលចាប់ដើមគិតកាលទៅយកសបុតឲ្យអញសិតតែអញ្ជើញសិតជម្រាបត្រឹមត្រូវហ៎ដល់ឡមកកំឲ្យគ្មានឃើញអាណាមួយមកទទួលទេប៉ុន្តែអត់មានលឺនៅក្នុងរោងគេថាពុទ្ធិហាងសរណង្កជ្ជាមីអត់មានលឺទេអត់មានលឺលីងទៅមកគាត់លូគាត់ហ្នឹងកំឲ្យឃើញអាណាមួយមកទទួលហើយបានតែម្ដងឯងចាំមើលដល់ឡហើយអាចារ្យគាត់ឈ្មោះហ្នឹងអេះអញអេះអញចៃយើងជើងចូលទៅក្នុងហូបបបោះហើយស៊ីមិនចូលមកវិញអីមកពីមិនឃើញអ្នកទទួលឃើញនេះញ៉ែនេះ
ហើយបើសិនតែគេទៅអញ្ជើញញោមមកបន់ហើយបើគេជាប់អាពុទ្ធហាងសារណាំងនេះទៅហើយយើងអត់ឮទេហើយបើឮអាហ្នឹងគិតថាអើគេប៉ងសុំសិលទៅខឹងអីនោះចាស់បន់គេសុំអស់ហើយសិលអញ្ចឹងខ្ញុំចូលបន់ហើយទៅសាសៀអូគេគេលោបានបាណាតិបាតាវេរមនីគេដែរបើនៅតែងោបានបាណាតិបាតាពីណាមកមែនទេញោមណោះតើបើអូគេអត់មកបានគេនៅជាប់នៅក្នុងរោងតើអញ្ចឹងយើងដាក់មានអ្នកហ្នឹងទៅព្រោះគេប្រាប់ញោមថាអញ្ជើញមកចូលរួមបន់ខ្ញុំអញ្ចឹងមកនេះមកយកបន់បើគេអញ្ជើញមកហូបបបអាហ្នឹងចាំងោអាហ្នឹងអញ្ចឹងពេលខ្លះញោមអត់យល់ដល់អត់យល់ងោប៉ិនយើងនេះមិនចេះងោទេមើលតែមុខដល់ហើយស្អាតស្អាតតែមិនចេះងោទេមែនទេញោមណោះតើកែវយើងនិយាយពីចិត្តត្រជាក់តិចអាហើយចិត្តចាស់ពូតកែវចាស់ជាពិសេសអ្នកអង្គរបរិយស្រុកដើមអង្គរក៏ធ្លកខ្ញុំអូអត់ញីខឹងសុតហើយណាខ្ញុំណោះបើនគរចាស់នគរទឹកដីដែលចាស់ជាងគេខ្មែរយើងគឺនឹងដំងអង្គរបរិយនឹងដំងក៏ក៏ធ្លកនឹងដំងអញ្ចឹងអត់ងាយទេមុខនេះនោះគ្មានតែចេះងោស្អីទេតាកតុយលេខមិនចេះចាក់ផងមែនទេខ្ញុំណោះនឹងហើយមិនតែចេះស្អីទេគឺសិតតែបន់សិតតែទៀនយ៉ាងទៅមកបើតែណាសើចលឺអត់សូវទុកចិត្តដែរទេប៉ុន្តែមិនអីមិនអាចមែនទេញ៉ែនេះនេះក្រាន់តែបញ្ជាក់ថាយើងមើលព្រះសម្មាសម្ពុទ្ធសច្ចកនិក្រុនចូលទៅដល់ព្រះអង្គគង់ធ្វើបងអើយមិនក្រោកទទួលមិនញញឹមមិនសោកអីទេប៉ុន្តែគង់ធម្មតាអញ្ចឹងនេះដើរ3ត្រឡប់ដើរទៅដើរមកចាំមើលគេហៅអីអង្គុយអត់តែគេហៅម៉េតញោមញោមដើរឃើញរឿងចិនណាគេដើរកពាត់ដៃនៅមុខចឹងគេដើរទៅដើរមកដែរឃើញណាហ្នឹងហ្នឹងគេដើរចឹងដើរស្តៀងចឹងរៀងបើយចឹងនេះដើរមុខព្រះដើរទៅដើរមកចាំមើលសាមណៈគោដំហៅអីអង្គុយអត់តែគេហៅអង្គុយអត់តែគេហៅក៏តាំងចិត្តថាមិនបាច់សួរត្រឡប់ទៅវិញក្រោយតែបោះជើងត្រឡប់ទៅវិញព្រះដ៏មានវិភាកត្រាស់ថាមនាលអាកិវេសនៈអ្នកមកប្រាថ្នានៅប្រយោជន៍អ្វីចូលញ៉ាំងប្រយោជន៍ដុះឲ្យសម្រេចចោះហេដូចដឹងតែឯងមកសួរអញ្ចឹងកុំអើត្រឡប់សួរសិនមនុស្សដល់ពេលខ្លះព្រះអង្គថែចំអញ្ចឹងអត់ហ៊ានខឹកទេព្រោះដឹងតែមកនេះបំណងសួរមែនទេញោមណោះយើងចឹងតែណាបើទៅដល់លោកមើលទៅតំណងតែចង់ស្រោចទឹកអីទៅហើយប្រាប់ទៅបើលោកមិនដឹងដោយព្រះទេចឹងទៅដល់វត្តហ្នឹងមកទៅចង់ប្រគេនលោកទៅចង់ប្រគេនយ៉ាងហ្នឹងប្រគេនទៅតែកុំយកមានអ្នកយកទៅបើព្រោះយើងបើនៅមានមានអ្នកច្រើនហើយតែមានអ្នកច្រើនទៅដល់នឹងលោកអត់ទទួលលោកអត់ញញឹមញញឹមថ្មធ្លាប់ជួបតែញោមថ្វាយបង្គំឥឡូវលោកតាសកត់បាត់ហើយលោកគ្រូចៅអធិការប្រាសាទនាងខ្មៅបងថ្វាយបង្គំលោកគុណធំអញ្ចឹងទៅលោកអាឡៃតែជាប់ញាតញោមហ្នឹងនេះយាយនេះទៅថ្វាយបង្គំលោកគុណមានឃើញណាហើយសំលោកភ្នែកមិនសូវបានផងអាឡៃមើលតែយាយនេះថ្វាយបង្គំលោកគុណមើលអត់ឃើញមិននិយាយប្រាប់អាត្មា
ហើយលោកតាឥឡូវតាំងពីមានញាតច្រើនមកឯងលែងស្គាល់វាយបង្គំកំអោយតែមើលមុខអូនៅហួររងឯងយាយនោះអត់ទាន់ស្លាប់ទេតែខ្ជិលនិយាយភូមិណាតែនិយាយទៅចាក់រិតយោនោះហ្នឹងគេឮបាត់ទេខ្ញុំបើលោកតាឥឡូវតាំងមានញាតច្រើនមកកំអោយមើលមុខកណាអូកាលមុនមិនទាន់មានញាតមានតែកណាហ្នឹងអើយឃើញទេញាតយោហើយបើអញ្ចឹងតើដែរទៅថ្វាយបង្គំធ្វើអីមែនទេញោមណោះមែនមែនតែបើចង់ឲ្យលោកតាឃើញទៅដល់កេះលោកតាណែកណាថ្វាយបង្គំលោកតាណាមើលមើលមុខហ่ะមើលកណាថ្វាយបង្គំអានោះអញ្ចឹងឲ្យបើយើងទៅដល់ថ្វាយបង្គំកាន់ថ្វាយយកបន្លឹងឬក៏ថ្វាយបង្គំឲ្យលោកឃើញអូអានោះតតតែយើងយល់អញ្ចឹងពេលខ្លះយើងស្ដាប់សេចក្តីត្រង់ចំណុចនេះបានជាការពិចារណាសច្ចកៈនិក្រុននឹងថយមកវិញហើយបានពោលថាបបិទ្ធសមណៈគោដំសាវកព្រះអង្គបានពោលប្រាប់ខ្ញុំព្រះអង្គថារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងមិនទៀងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជាទុក្ខរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងវាមិនមែនជារបស់ខ្លួនហេតុអីបានព្រះអង្គទូលមានសាវកដូច្នោះបើទាំងអស់នឹងវាជាទុកមនុស្សមិនក៏ត្រេកត្រអាលសบายរីករាយម្លេះចង់បាននេះសេចក្តីសាមញ្ញណាញាតិញោមយល់ថាចុះបើរូបនឹងវាទុកទេមនុស្សហេតុអីក៏ពេញចិត្តរូបនឹងម្លេះបើនឹងទុកទេមិនក៏ព្រមស្អប់ចង់បាននេះតែអញ្ចឹងណាញាតិញោមលឺឯងញោមកំពុងលួងលឺហើយហ៎អ្នកខាងក្រោយអីកន្លែងភ្លើងភ្លឺនឹងយល់ហើយហ៎លឺហើយបើហ្នឹងហើយចាំបើសិនឲ្យរូបនឹងវាជាຕົកហេតុអីក៏មនុស្សចូលចិត្តម្លេះថ្មបើកវងកញ្ចក់បន្តិចចាំដល់មុខបន្តិចចាំបិទហើយបញ្ចូលឲ្យនោះវិញសត្វថ្ងៃនឹងវាអញ្ចឹងមែនសំនឹងសច្ចកនិក្រមសួរអញ្ចឹងមែនបើដឹងអានឹងជាຕົកហេតុអីម្នាក់ចូលចិត្តរូបនឹងម្លេះឥឡូវនេះដើម្បីតែបំពាក់បំប៉នរូបមិនមែនអស់លុយតិចទេជឿវិញញាតិញោមបងញោមអាយុ50 60អីនេះມັນខ្វល់ឥឡូវខ្វល់ដល់ភ្នែកឯងលុបមុខហើយងូតទឹកពូទឹកចាប់ប៉ុណ្ណឹងគ្មានខ្វល់ប៉ុន្តែបើមិនតាន់ដល់ប៉ុណ្ណឹងអាយុត្រឹមចាប់ផ្ដើមដឹងក្តីមករហូត30 40ក៏នៅជាមួយអានោះច្រើនដែរនៅលេផងនៅទុកអប់ផងនៅលៀបនៅលុននៅនេះនោះទាញអានេះបតឹងអានេះគូអានេះទាញអានេះហុញអានេះហុញអានេះណាយំណោះអានេះនោះដាក់នេះដាក់អានេះដាក់ទាញអានេះតអានេះមកកាច់អានេះចិត្តព្រះសំដែងថាហ្នឹងຕົកចុះហាក់បីដូចជាមិនដឹងថាຕົកហេតុអីក៏មនុស្សក៏ស្រឡាញ់ម្លេះសច្ចកៈនៃក្រុតនោះសួរអញ្ចឹងមែនទេញ៉ែញោមមែនហើយយើងមើលស្រឡាញ់អញ្ចឹងមែនទេមើលមនុស្សស្រឡាញ់អញ្ចឹងមែនទេណែបើស្រឡាញ់អញ្ចឹងគួរដោយសច្ចកៈនៃក្រុនសួរហេមែនវ៉ៃស្រឡាញ់ម្លេះហើយដៃបានព្រះថាຕົកមែនមនុស្សយើងសពថ្ងៃឃើញអញ្ចឹងមែនទៅម្លូវទេទៅចូលហាយទេរៀងរៀងស្បើយតិចមែនទេញោមណោះប៉ិនខ្លះក៏ហាក៏មិនទាន់ស្បើយដែរប៉ិនមែនអ្នកតកែវទេអឺខ្លះក៏ហាមិនទាន់ស្បើយដែរនៅខ្ញង់ឡើយទេមែនទេញោមបើប៉ិនយើងគិតមើលអស់លុយប្រមាណក្រាន់តែចំណាយលុយហ្នឹងទៅលើរូបហ្នឹងប្រមាណលេ
គ្រឿងម៉ាស្សាគ្រឿងសម្អាតគ្រឿងលាបអីទាំងអស់ស្មាបើសិនមានលេលាបដូចញាតញោមក៏មិនមែនខ្មៅទេដែរមិនអួតទេព្រោះមិនខ្មៅអីទេតែឥឡូវចប់ត្មងញោមឥឡូវយើងគិតមើលជីឡានក្រែងមានមិនសិនតិចមែនទេញោមណោះមែនអួតទេណានិយាយមែនទេណាអូបើសិនមានលេឲ្យចូលមិនសិនជាក់អញ្ចឹងដល់ខ្ចីមិនទេញោមបើអត់សុទ្ធហើយបើមានកវលដូចញាតញោមវិញពាក់ដូចញោមវិញក៏មិនមែនមុខអីចេះដែរប៉ាឡោនោះមានខ្សែកមានស្អីលៀបអាកន្លែងនេះអាក្រមភ្នែកនេះគេហៅស្អីគេដូចព្រាយឡែងហ្នឹងលៀបអញ្ចឹងក៏មិនមែនមុខប៉ាឡោចេះដែរហឺស្អាតជាងនឹងឆ្ងាយហ្នឹងមែនទេញោមមែនទេអើបណ្ឌិតព្រះលោកជ្រាបលោកដឹងសេចក្តីនឹងបានព្រះអង្គបញ្ញត្តិឲ្យសាវកសំបីតែចិញ្ចើមមិនឲ្យទុកផងឃើញទេញាតិញោមហើយដៃបានព្រះអង្គមិនឲ្យភិក្ខុមានអលង្ការព្រះអង្គមិនឲ្យភិក្ខុមានសក់ព្រះអង្គមិនឲ្យភិក្ខុមានខោអាវអីក្រៅអំពីស្បង់នឹងជីវរដឹងថាអានឹងវារវល់រវល់ណាស់ដោយសារអានោះវារវល់ពេកអញ្ចឹងបាទមានប៉ុណ្ណឹងទៅប៉ុណ្ណឹងណាមានខ្លះចង់ស្រឡាញ់លោកទេណាញោមអីអត់បានទេសម័យនោះអញ្ចឹងបាទយើងស្ដាប់ចម្រៀងគូគិតដែរណាកឡនឡនណាយកុំស្រឡាញ់លោកកឡោះកកោកទុកលោកធ្វើបន់ណាអីបើចង់បានប្តីមកប្រាបងមុនអញ្ចឹងមិនខុសទេបាត់ចម្រៀងហ្នឹងល្អនេះជួយផ្ដាំទៅក្រៃលោអ្នកណាមានបំណងអីចង់ស្រឡាញ់លោកអីហ្នឹងផ្ដាំមើលបាត់ចម្រៀងហ្នឹងផងណាញោមណាប៉ុន្តែអួតទេណាមុខចឹងអីអត់សក់អត់ចាំអីប៉ុន្តែនៅតែក្រាន់ដែរទេដើម្បីរូបអ្នកខ្លះរូបសុកចិត្តលៀបលុនសុកចិត្តធ្វើអានេះធ្វើអានោះដើម្បីរូបតែព្រះអង្គសំដែងថារូបមិនមែនជារបស់សុកផងព្រះអង្គថារូបគឺជារបស់ទុកសោះខំម្លឹងវាមិនសមណាឲ្យទុកឯងសោះយើងមើលងូតទឹកលៀបលុនអីថ្មិញអីដោះពេកទេថ្មិញញាក់ឡង់ដោះថ្នាំដោះដល់យូរទៅបាក់អស់លីដោះអាណិតទៅវាអាណិតឯងមិនតិចដោះយូរបាក់អស់លីហើយដោះថ្មិញដោះនោះដោះពីព្រឹកដោះម្ដងឆានហើយចាញ់វាឆានមកវិញដោះទៀតខ្លាចវាជាប់បន្តិចទួចជាប់ចូលថ្មិញហ្នឹងញាតិញោមហើយដល់ទៅពេលយកស្រង់ទឹកដោះទៀតដោះឲ្យដោះយូរអស់ស្គៀមមួយទៀតដោះអានោះយើងខំពេកវាអត់អាណិតយើងសោះបែរជាវាបាក់ខ្ទេចចោលយើងខ្ញុំសោះតើមែនទេញោមដោះណាស់ញោមធីវខ្ញុំសោះតើមែនទេញោមដោះខ្ញុំសោះតើឥឡូវយើងមើលមកស្បែកយើងនេះសំអីតើស្បែកបែរមកជ្រួញដោយរាល់ថ្ងៃហ្នឹងសំទេយើដូចមិនសំសោះញាតិញោមហើយបើសម័យដើមទៀតសើចូលម្លប់អូអំពោបសាច់នឹងអវសចូលម្លប់សម្បិតសម្អាតសັດសាច់នឹងអវស្អាតឥឡូវតលអំពោបលេទៅចកាទៅស្រែខ្មៅមកស្ដាយណាស់ខ្មៅអស់ខំប្រឹងទៀតទៅណាមកណាពាក់ស្រោមដៃដាក់មុខខ្លុំបេចិត្តកុំឲ្យវាខ្មៅស្អាតដល់មក60មុខអញ្ចឹងមិនសមសោះដោយអាណិតញោមនោះអាណិតហួសដូចវាមិនតំណងមុខអញ្ចឹងសោះមែនទេញោមនោះហើយបើមុខអញ្ចឹងតាំងពីកំមចាប់ហេះអេងាប់ហេះបើមុខ60ហេះដល់កាលនោះ18មុខអញ្ចឹងគ្មានតាណាឃើញទេមែនទេញោមប៉ិនយើងនិយាយតិចៗកុំឲ្យញោមលឺខ្មាស់គាត់
ចឹងមែនណាមែនទេញាតិយោចឹងមែនព្រះអង្គថារូបមិនទៀងរូបណាមិនទៀងរូបនោះជាអ្វីរូបនោះជាទុកឃើញណាញាតិយោចឹងឥឡូវហ្នឹងយើងដឹងទាំងអស់គ្នាតើមែនមិនដឹងណាមែនតែសច្ចកានិក្រុនសួរបានដឹងឯណាអត់ទេដឹងទាំងអស់គ្នាអញ្ចឹងតែសច្ចកានិក្រុនហ្នឹងគឺកាន់មានះមួយមកថាព្រះអង្គថាខុសអនត្តាថាមែនទេរូបហ្នឹងមែនរបស់យើងទេឆ្ងល់តើវាមិនបើមិនមែនរបស់យើងវាមិនមកជាប់យើងឥឡូវហ្នឹងបើមិនមែនជារបស់យើងហេតុអីបានឈឺយើងឥឡូវហ្នឹងឃើញទេញាតិញោមនេះញាតិញោមថននេះមិនមែនតែសច្ចកានិក្រុនឆ្ងល់ទេយើងក៏ឆ្ងល់ដែរមែនទេញោមណោះឆ្ងល់តើបើមិនដឹងសួរណាទៅលោកឯងទេមកវាចាំមកកន្លែងហ្នឹងឆ្ងល់ល្មងទៅតាមបិទឆ្ងល់យូរហើយបើណោះនឹកសួរមិនឃើញដល់អាទេចាំហ្នឹងទៅសួរអញ្ចឹងទៅឆ្លើយខ្លួនឯងមកកណាចាំស្ដាប់ឆ្ងល់ឡើយមិនវាឈឺឈឺយើងបើវាមិនមែនរបស់យើងទេមិនមិនទៅឈឺអ្នកផ្សេងមកអំពីយើងដឹងតាហ្នឹងវាមិនមែនរបស់យើងយើងវាមិនដឹងតាហ្នឹងវាមិនមែនរបស់យើងវាស្មានតាហ្នឹងរបស់យើងណាញោមបានគេឲ្យចេញពីអាហ្នឹងមិនព្រមចេញទេនៅតែជាមួយអាហ្នឹងមែនទេញោមណោះក្នុងវត្តដាក់ហ្នឹងគេថានៅជាមួយបញ្ចខន្ធតែមនុស្សដែលដឹងអំពីបញ្ចខន្ធមិនចង់ចេញអំពីបញ្ចខន្ធទេដែលយល់ថាបញ្ចខន្ធគឺជារបស់ល្អទៅវិញអញ្ចឹងគេឲ្យចេញពីបញ្ចខន្ធអត់ទេរាល់ថ្ងៃក៏មានអ្នកនិយាយដែរអត់ទេអត់ចង់ទៅនៅពៀនខ្ជិលឡាឬទៅនៅពៀនគ្មានបងគ្មានប្អូនខ្ជិលទៅស្ងាត់ខ្ជិលដល់ត្រឹមមនុស្សវិញបានណាខ្ញុំធីវតែអត់កទៀវទៀតនៅពៀននោះហ្នឹងហើយពេលខ្លះយល់ញាតិយមយល់អត់ចង់ទៅណាទេចង់នៅត្រឹមហ្នឹងវិញតដែរព្រោះអីព្រោះវាសុបាយមានបងមានប្អូនមានមីងមានមីមានស្អីស្អីទាំងអស់មានម្ដាយមានឪពុកមានកូនមានចៅមានទាំងអស់ហ្នឹងឯងតែគេហៅថានៅជាមួយនឹងបញ្ចខន្ធតដែរឃើញទេញាតិយមហើយយើងសំគាល់តែម៉េចហើយឲ្យឈឺនៅណាយើងទៅអ្នកអោបទៅសោកនោះវាមិនឈឺនោះមែនទេញោមមែនបើវានៅជាមួយខន្ធឲ្យឈឺនៅណាឥឡូវនឹងឲ្យឈឺដល់ណាញោមអ្នកកាន់ភ្លើងឲ្យប្រងឲ្យនរណាអ្នកលៀកញោមអ្នកហូបបាយឲ្យនរណាឆ្អែតមើលឥឡូវហ្នឹងញោមអ្នកកាន់ភ្លើងបើតើញោមអ្នករលៀកភ្លើងហើយបើញោមអ្នកកាន់ភ្លើងឲ្យអាត្មាលៀកអាត្មាមិនសុខចិត្តហើយបើញោមនៅជាមួយខណ្ឌ5ឯងញោមតើឈឺមិនក៏មិនឈឺអ្នកដល់ផ្សេងមិនមកឈឺកណាទៅវិញបើញោមក៏មកនៅជាមួយខណ្ឌទៅញោមឡើងឈឺញោមបាត់ហ៎តែញោមមិននៅជាមួយខណ្ឌកាលណានៅជាមួយខណ្ឌរបស់ញាតិញោមឈឺញោមតដែរព្រះអង្គមិនសំដែងកណាត់ថេខណ្ឌធាសមាទុក្ខាគ្មានទុក្ខណាស្មើនឹងទុក្ខគឺខណ្ឌ5មិនដែលឮលោកទេមែនទេញោមណោះឮដែរឮដែរអ្នកក្រោយញោមឮដែរឮអស់ហើយហ៎ព្រះអង្គសំដែងអញ្ចឹងតែគ្មានអ្វីមានទុក្ខស្មើខណ្ឌ5ទេតែយើងវាចេះភ្លេចទុក្ខស្អីទេសបាយចង់ងាប់គេថាអញ្ចឹងណាញោមសបាយចង់ងាប់ទុកស្អីទេសបាយមានពេលខ្លះចង់ងាប់មែនញោមបើសបាយខ្លះអត់ចង់ងាប់ទេពេលខ្លះសបាយខ្លះចង់ងាប់មែនតនេគិតសបាយឲ្យអស់ដៃម្ដងគេថាអញ្ចឹងណាញោមតនេមិនមែនអស់ដៃទេខ្លះអស់ដល់ក្បាលជង្គង់ទៀតហើយខ្លះមិនមែនតនេសបាយអស់ដៃអស់ដល់ក្បាលទៀតឥឡូវនេះកុំចូលចៅក៏ច្រើនផ្លន់ក៏សាហាវសម្លាប់ក៏សាហាវឃើញទេឃើញតាមពលរមៀនទេញាតិញោមឃើញទេនោះមិនលេងឥឡូវនោះដើរយប់ប្រលប់តែឯងហេងសយ
បើហេងសើចអញ្ចឹងមិនមែនបានន័យថាកន្លែងហ្នឹងគឺជាកន្លែងសុបាយរបស់យើងទេមិនមែនទេញោមនៅក្នុងហ្នឹងអាត្មានៅក្នុងហ្នឹងញោមនៅជាមួយខណ្ឌ5អាត្មានៅជាមួយខណ្ឌ5ដែរមែនទេអញ្ចឹងពេលហ្នឹងកន្លែងហ្នឹងគឺកន្លែងភ័យអត់មានត្រូវកន្លែងសុបាយទេញោមកន្លែងហ្នឹងកន្លែងភ័យភ័យមិនដឹងថ្ងៃណាត្រូវទៅញោមហើយមិនដឹងថ្ងៃណាត្រូវវិនិច្ឆ័យចាក់គ្នានឹងគ្នាណាហើយមិនដឹងថ្ងៃណាទៅត្រូវអន្តរាយចាក់គ្នានឹងគ្នាទេហើយមិនដឹងថ្ងៃណាត្រូវយំសោកស្ដាយគ្នានឹងគ្នាទេកន្លែងនោះកន្លែងភ័យមិនមែនកន្លែងសុបាយទេណាតែមិនមែនកន្លែងសុបាយប៉ុន្តែមនុស្សចូលចិត្តតែកន្លែងហ្នឹងប្រហែលជាសុបាយអត់ទេអត់មានប្រហែលទេទោះបីយើងជុំគ្នាមែនតែជុំគ្នាទាំងទុកទេញាតិញោមកាសុបាយបានប្តីប្រពន្ធសុបាយត្រីប្រពន្ធកាហើយ2-3ខែទាស់គ្នាមុខកញ្ញៅហេវាមិនតាន់ចេះគិតលួងលួងវាទៅតែវាមានកូនមួយនោះវាចេះគិតទេកូនមួយកូនសុបាយកូនឈឺមុខកញ្ញៅមានអីមើលមានអីដែលសុបាយពេលប៉ុណ្ណាទៅដែលយើងថាសុបាយនោះវាកម្រិតណាដែលត្រូវសុបាយរបស់យើងនោះហេកូនធំឥឡូវវានៅតូចទេចាំមើលវាធំបានសុបាយធំអានោះកាងបដោយញោមកាងក៏កាងញៀនឆ្នាំក៏ញៀនវាយក៏វាយសាហាវក៏សាហាវចាំចាប់ដើមរឺធំណាស់មកឯងប្រាប់ខ្ញុំខុសថាឲ្យវាធំធូរអត់ធូរតាំងជាងមុនទៅទៀតតែតើវាមានប្រពន្ធមានកូនទៅចេះគិតណាតើមានប្រពន្ធមានកូនកាឲ្យហើយលើទៅវាយគ្នានោះដុតផ្ទះដុតអីនោះតាំងជាងមុនទៀតក៏មានដែរមែនទេញោមដកថ្ងៃណាបានធូរក៏ដែរឥឡូវវាទៅម្ការណាចាំមើលវាមានកូនវាដឹងខ្លួនណាតើឡាមានកូនណោះលែងទៅរនោះមួយទៀតនោះ2-3មកបដើមកឲ្យយាយមើលឯណេះអាតតតាណាត់អាណៃចាប់បដើមអើយអត់ធូរទេអញជីវិតហ្នឹងគឺវាអញ្ចឹងក្នុងសង្សារវត្តហ្នឹងគឺវាអញ្ចឹងមែនមែនញោមអង្គបុរីជឿដែរជឿឥឡូវអាត្មាថាឲ្យញោមបានថាអញ្ចឹងឯងពេលឲ្យញោមចាស់ញោមຕົកអញ្ចឹងតែអាត្មាអ្នកថាឲ្យញោមអាត្មាដើរក្រោយញាតិញោមរហូតសួរទៅចាស់លោកឯងគ្រាន់បែរលោកឯងមិនរួចຕົកទៅថាវាអត់រួចព្រោះយើងវានៅក្នុងនឹងនៅក្នុងបញ្ញខណ្ឌនឹងជាមួយគ្នាទៅណារួចបើអាត្មានៅនឹងដែរនោះមែនទេញោមដកចេញពីអន្តៈរបស់អ្នកសាហាវត្រូវចាប់ស៊ីនឹងចេញមិនបានបើយើងនៅក្នុងអន្តៈដូចគ្នានោះសង្សារវត្តយើងនៅក្នុងសង្សារវត្តដូចគ្នានោះតើយើងរត់ផ្លូវណារួចពីសង្សារវត្តតែអ្វីដែលដឹងតើឥឡូវយើងដឹងចែកគ្នាដឹងប្រាប់ទៅអានោះអានោះអញ្ចឹងកុំឲ្យភ្លេចអានោះអញ្ចឹងប្រយ័ត្នភ្លេចចង់ប្រាប់គ្នាឲ្យដឹងថាយើងនោះវាកិច្ចបំផុតអាត្មាក៏កិច្ចបំផុតហើយញោមក៏កិច្ចបំផុតដែរតែជួយប្រាប់គ្នាឲ្យដឹងវាមុនវាស្រួលជាងឲ្យយើងអត់ដឹងមុនសំណុកការពារមែនទេញោមដឹងការពារប្រសើរជាងជាបាលកុំដល់ឲ្យឈឺហើយបានយកទៅជាបាលនឹងពិបាកជាបាលអូសច្ចកានិក្រុននោះថាអញ្ចឹងព្រះអង្គលោកសំដែងញ៉ែព្រះអង្គលោកសំដែងសេចក្តីហ្នឹងតបអញ្ចឹងព្រោះស្ដាប់ញោមប៉ុន្តែម៉ោងវាជិតដល់ដល់មកកុំអីទេរណានៃបើទាស់ម៉ោងណាញោមអូអញ្ចឹងសំខាន់គឺអញ្ចឹងញាតិញោមសច្ចកានិក្រុនហ្នឹងស្ដាប់ព្រះសំដែងអញ្ចឹងសួរអញ្ចឹងចុះបើទាំងអស់ហ្នឹងវាជាទុកទាំងអស់ហ្នឹងវាមិនទៀងតើវាជាសុខឬជាទុកសច្ចកានិក្រុនឆ្លើយថាហ្នឹងជាទុកព្រះអង្គអើបើជាទុកហើយយល់ទៅតើបញ្ញខណ្ឌហ្នឹងបើជាទុកវារបស់យើងឬក៏របស់គេថាហ្នឹងរបស់គេព្រះអង្គបើសិនរបស់យើងបែបមិនទុកទេ
យល់ណាញាតិខ្ញុំយល់អញ្ចឹងដំបូងមិនយល់ប្រងអូប្រងប្រឆាំងព្រះហើយឆ្លើយ3ដងមិនរួចមានទេវតាមួយនោះកាន់លបងពេជ្រមួយប្រងវាយញោមបៃក្បាលអំពិលចម្រៀនឆ្លើយមិនរួចឆ្លើយរួចចឹងទៅសួរព្រះអង្គវែងឆ្ងាយរឿងនោះឆ្ងាយច្រើនណាចាំថ្ងៃណាមានឱកាសចាំទេឲ្យស្ដាប់ទៀតបានឆ្លើយខ្លីក្រោយដល់ស្ដាប់ព្រះព្រះអង្គយល់ស្ដាប់ព្រះអង្គយល់ញាតិញោមស្ដាប់យល់ហើយបានសមរតនានិមន្តព្រះដ៏មានពភៈនិមន្តទៅឆាន់នៅកន្លែងរបស់ខ្លួនញោមតែយល់ទាំងមានអ្នកអត់តន់ថាយើងនឹងអន់ជាងសមណៈគោដំទេប៉ុន្តែស្ដេចលេខជីវីក៏គេសើចចំអកស្មានតែសច្ចកៈនៃគ្រុននឹងក្រន់បាតាមពិតអន់សោះសមណៈគោដំក្រន់បាដឹងអញ្ចឹងប៉ុន្តែសុខចិត្តដាក់មានអ្នកបន្តិចនិមន្តព្រះដ៏មានពភៈទៅឆាន់នៅកន្លែងរបស់ខ្លួនព្រះអង្គទទួលភិក្ខុសង្ឃទាំងឡាយលោកទទួលស ਾਇ ឡើងទៅដល់សច្ចកៈនិក្រុនវាមានតីយទានវត្ថុច្រើនណាស់ញោមព្រោះអីព្រោះនិក្រុនមួយដែរណាបាទអញ្ចឹងមនុស្សបូជាច្រើនដែរអញ្ចឹងចង់តាំងខ្លួនឯងថាបានរបស់ទាំងអស់នេះដោយសារខ្លួនឯងក្រាន់បើបានរបស់នឹងមានមកសម្បូរអញ្ចឹងក្រាន់បើអញ្ចឹងរបស់នេះសូមថ្វាយចំពោះព្រះដ៏មានពភៈហើយពោលប្រាប់ព្រះថាបបិទ្ធព្រះអង្គបនក្តីផលដែលកើតចេញអំពីបនក្តីសូមឲ្យមានដល់អ្នកទាំងឡាយដែលគេបូជាមកខ្ញុំព្រះអង្គចឹងបានន័យថាបានរបស់នឹងថ្វាយព្រះអង្គនោះមិនមែនចេះតែខ្ញុំព្រះអង្គបានពីណាទេមនុស្សគេជឿខ្ញុំព្រះអង្គថាខ្ញុំព្រះអង្គនោះវាក្រន់នៅតែថាខ្លួនឯងក្រន់យ៉ាងទេចឹងបានព្រះព្រះអង្គត្រាស់ថាមនាលអាគិវេសនៈទានដែលអ្នកបានអំពីអ្នកដតៃធ្វើរមែងបានផលយ៉ាងណាទានដែលក្នុងពេលនេះអ្នកឯងធ្វើជាមួយតថាគតក៏អ្នកបានបុណ្យចឹងដែរចឹងបានព្រះអង្គថាបើផលដែលមានចំពោះអ្នកឯងយ៉ាងណាពេលដែលអ្នកឯងយកមកថ្វាយតថាគតអ្នកឯងក៏បានផលចឹងដែរចឹងមិនមែនបែបនេះដែរអ្នកឯងនៅតែអន់ជាងតថាគតនៅតែក្រន់ចឹងលហូចឹងទៅមែនបែបនេះដែរអ្នកឯងសបោទានហើយអ្នកឯងយកមកអ្នកឯងអួតតែកុំមកបានកូនចៅរបស់អ្នកឯងតថាគតអត់ឯឆានមែនទេតែអ្នកឯងយកមកអ្នកឯងញ៉ាំងផលរបស់អ្នកឯងក៏កើតចឹងដែរធ្វើជាមួយតថាគតក៏បានបន់ចឹងដែរមិនមែនធ្វើតែជាមួយអ្នកឯងបានបន់ឯណាឃើញទេញាតិអូនហើយបានសួរព្រះអង្គទៀតសួរធសួរអានឹងបន្តទៀតតែទៅនៅរឿងកិច្ចបរិបត្តិនឹងបន្តទៀតព្រះអង្គឆ្លើយរួចរហូតដល់ចប់នៅវាទៈរបស់សច្ចកនិក្រុនសច្ចកនិក្រុននឹងក៏ដល់នៅព្រះរតនត្រ័យជាទីពឹងទៅឃើញទេញាតិញោមដល់ហើយដល់ព្រះរតនត្រ័យជាទីពឹងព្រះអង្គព្រះមនិនបញ្ញប្រាជ្ញនោះណាអ្នកប្រាជ្ញនោះដោយបញ្ញារបស់ព្រះអង្គផ្ចាញ់សច្ចកនិក្រុនក្រៅពុទ្ធវិន័យអព្យាស្រ័យលះបង់ពាក្យស្ត្រង់តាមគប់ចៃសរសើរខ្លួនឯងក្រៃលើកកម្ពស់ដោយដងតុងបង្កើតមុខងងឹតដោយពលអិតពាក្យទៀងត្រង់ព្រះទ្រង់កំចាត់បង់ដោយប្រតិបគឺបញ្ញាឈ្នះដោយបញ្ញាញាតិយោពញ្ញុលបានដោយបញ្ញាញាងសច្ចកនិក្រុនឲ្យដល់នៅព្រះរតនត្រ័យទីពឹងអស់អាយុពីនឹងនិក្រុនទៅកាន់ទេវលោកក្រោយមកអស់អំពីទេវលោកពុទ្ធសាសនាព្រះអង្គកន្លងទៅបានព្រះអង្គព្រះនិព្វានបានមកកើតនៅឯពុទ្ធសាសនារីចម្រើននៅឯកោះលង្កានេះបានសច្ចកនិក្រុននឹងត្រឡប់មកវិញចូលទៅបួស
បើចូលទៅបោះលើកស្ទួយពុទ្ធសាសនានៅកោះលង្កាទ្វីបក្រោយមកទៀតណាញាតិញោមណាអញ្ចឹងរឿងហ្នឹងគឺវាមានតែប៉ុណ្ណឹងហើយក៏វាដល់មកចប់តែប៉ុណ្ណឹងសូមអនុមោទនាបាទនឹងប៉ុណ្ណឹងចុះណាញោមណាចំណុចលឹះលោះខ្វះខាតយ៉ាងណាញាតិញោមខន្តីអភ័យទោសសំលើកបុណ្យកុសលបានមានទិសជូនចំពោះដល់ញោមឧបាសិកាអេប៉ៅស៊ីមដែលបានលះលោកនេះគ្រប់100ថ្ងៃបើសូមអនុមោទនាបុណ្យណាអំពីលោកតាជាស្វាមីអំពីកូនចៅប្រុសស្រីទាំងអស់ដែលបានធ្វើជូនសូមរួចចាក់អំពីទីថោកទាបទៅកាន់សុគតិភពលើកបុណ្យកសលប្រគេនប្រគុណម្ចាស់ជូនញោមញាតប្រុសស្រីទាំងអស់ប៉ុណ្ណាបានសុខបានចម្រើនទីបំផុតនៃជាតិរួចចាក់ទុកទាំងពួងសូមអនុមោទនាយ៉ាងសង្ឃិពេនៈសម្បត្តាធរទេសនាសម្ដែងក្នុងពុទ្ធជ័យមង្គលត្រង់គាថាទី6សន្និបាតតែចាប់សង្ខេបគ្លីប៉ុណ្ណេះឯងអេវ៉ាំង